ដោយរឿងរៀងខ្ចីគេហ្នឹងណាគេថាស្គាល់គ្នារាប់អានគ្នាកុំខ្ចីលុយគ្នាអាហ្នឹងបានស្គាល់បានយូរឯងស្គាល់គេចិត្តបានណា3000ណា2000មើលអូប៉ះណាហ្នឹងប៉ះឡុងច័ន្ទថាឲ្យតែមួយសារទេកាប់ថ្មយ៉ាងណាហ្នឹងលើក្រោយងាប់មកទៀតមករមមិនអត់មិនបានផងព្រោះស្អប់ណាស់ណាខ្ចីលុយមើលតែបើអាត្មាខ្ចីគេបានតែគេខ្ចីអាត្មាអត់បានមកឆ្លាតដល់លោកនេះវោយលណាអញ្ចឹងបានថាចង់រាប់អាននរណាម្នាក់អើបើគេមានចិត្តគេឲ្យយើងហ្មងអាហ្នឹងអត់អីទេណាអាគេមិនហាមិនថាផងឲ្យយើងរត់ទៅរកគេនេះអាបើអាសន្នខ្លាំងអីទៅម្ដងអញ្ចឹងទៅហើយកុំលេងអាបានស្រួលលើក្រោយទៅទៀតអាហ្នឹងប្រយ័ត្នខ្លួនទៅហើយអាហ្នឹងប្រយ័ត្នខ្លួនទៅហើយអាហ្នឹងដឹងតែបែកបាក់ឲ្យសាមគ្គីជឿអាត្មាទៅអាត្មាអត់ដែលខ្វល់ទេញាតិញោមនៅរឿងខ្ចីរបស់គេអីមិនដែលខ្ចីទេបើថាគេមានគេឲ្យយកបើថាឲ្យទៅខ្ចីគេមិនខ្ចីទេហើយឲ្យបើតិចតិចមិនសូវយកតែបើច្រើនអាហ្នឹងយកចេះវិញណាចូលតិចពេកបើយើងយកគេមើលងាយយើងអើយលោកស្អីនេះឯងឲ្យតែប៉ុណ្្នឹងយកដែរបើគេនេះគេមើលងាយយើងអញ្ចឹងបើថាចាប់ពី1លាន2លានអញ្ចឹងទៅអាហ្នឹងដឹងឲ្យយកព្រោះហ្នឹងវាស្រួលខ្លួនបន្តិចណាបាទវាមានតម្លៃឲ្យវាមានតម្លៃហើយឯង20000ខ្មែរហ្នឹងយកដែរមិនចេះខ្មាស់គេទេអាត្មាមិនរឹកអីទេបើញាតិញោមខ្លះប្រគេនអាត្មា10ដុល្លារអីហ្នឹងតាមវិញអាត្មាខ្ជិលបើកឥឡូវនៅហ្នឹងគេយកទៅណាយកយកទៅពួកវាភ្លេចលេខកូដអស់ហើយវាយូរឆ្នាំយូរខែទៅហើយវល់គាត់ចូលអំជីគាត់លេខគាត់ឲ្យកើតគាត់ឲ្យកើតគាត់ឲ្យលេខវាច្រឡំដៃទៅបាទទៅទៅណាទៅធ្វើប៉ុននេះធ្វើប៉ុនឲ្យអ្នកវិញណាគ្នាធូធាតិចទៅធ្វើមិនតាមណែហ្នឹងទៅហ្នឹងហើយអ្នកវិញខ្លះហ្នឹងគ្នាមិនសូវមានប្រមាណទេខ្ចីគេដែរហ្នឹងអ្នកណាមានមានអ្នកណាអត់នៅអត់ហ្នឹងញាតិញោមអើយអ្នកណាដែលអត់អត់ជាងគេគ្មានអ្នកណាហ្នឹងគឺលោកហ្នឹងមកញោមអត់គ្មានចេះមានអីគេទេលោកតាអាវខោក៏គ្មានអីគេក្រាស់សុតសក់ក៏អត់ស្អីក៏អត់តែអញ្ចើមក៏អត់ទៀតញាតិញោមឥឡូវទៅដោះបានតិចតិចតិចទៀតនឹងអស់ទៀតឥឡូវណាចឹងបានថារៀនធ្វើទីពឹងសម្រាប់ខ្លួនឯងញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក្នុងគម្ពីរខុទ្ទកនិកាយ3ដកលេខ52ទំព័រ55នៅក្នុងអត្តវៈណាព្រះអង្គសម្ដែងថាអត្តាហិអត្តនោនេថោកោហិនេថោប្រោសិយាអត្តាហិសតន្តេននេធាំងលបតិទុលភាំងព្រះអង្គសម្ដែងថាខ្លួនជាទីពឹងរបស់ខ្លួនអ្នកដតីទីពឹងមិនដាច់បានអ្នកដតីធ្វើជាទីពឹងមិនដាច់បានបុគ្គលកាលបើមានខ្លួនបានទូនមានដល់ល្អហើយរមែងបាននៅរមែងបាននៅប្រយោជន៍ដែលគេបានដោយកម្រហើយព្រះអង្គសម្ដែងបន្តទៀតថាសុទ្ធិអសុទ្ធិបច្ចតាំងញញោអញ្ញងវិសោទយេណាវាចូលខ្យល់ញោមបាច់បាច់បិទសិនណាបានន័យថាបរិសុទ្ធមិនបរិសុទ្ធមានតែចំពោះខ្លួនឯងទេអ្នកដតីនឹងធ្វើឲ្យយើងបរិសុទ្ធមិនបានឡើយអញ្ចឹងយើងដឹងថាខ្លួនយើងស្អាតមិនស្អាតត្រឹមត្រូវមិនត្រឹមត្រូវគឺយើងដឹងខ្លួនយើងហ្នឹងឃើញទេធ្វើល្អបានប្រមាណដងធ្វើអាក្រក់បានប្រមាណដងយើងដឹងខ្លួនយើងហើយប៉ុន្តែមនុស្សយើងវាខូចតែចេះខូចថាអាល្អហ្នឹងចាំអាឯងធ្វើអាក្រក់អត់ដែលចាំទេហើយបើអួតប្រាប់គេអួតតែល្អសុទ្ធតែមកអូខ្ញុំមិនចេះខ្ញុំមិនចុះហើយបើនិយាយគេវិញចេញមកអាក្រក់ទាំងអស់ហើយពាក្យមួយគេថារឿងណាដែលត្រូវច្រើនតែនៅលើខ្ញុំអាខុសតូចខុសធំច្រើនតែនៅលើគេកំហុសខ្លួនឯងថ្លៃមិនសូវចេញទេបើកំហុសរបស់គេឃើញផងឮផងតិចទៅវាអញ្ចេះតិចទៅវាអញ្ចោះដូចកូនអញ្ចឹងកូនគេហ្នឹងឲ្យចេះកូនគេនៅចេះល្អតែកូនគាត់នៅល្អតែកូនគាត់ទៅរៀននៅពេញរៀន4ឆ្នាំបានតែ2ឆ្នាំពោះធំ3ខែដែរហើយហើយមកអួតថាឯងគ្រាន់បើទៀតណាញោមហើយម៉ាក់ម៉ាក់នេះអីអាហ្នឹងវាមិនខុសអីនៅស្រុកស្រុកត្រាំងកូនកំមុំគេមួយគេថាត្រឹមត្រូវកូនគេមិនដែលដើរហើរទៅណាចង់ដឹងថាកូនគេទៅឯណាមកឯណាមើលតែតំណប់ជើងបើតំណប់ជើងនៅកម្មជាដើមមិនដែលទៅឯណាកូនគេល្អព្រោះឪម៉ែគេដេកក្រោមកូនគេដេកលើមានអីគេប្រាប់ថានោះកូនពួកឯងជិះម៉ូតូមួយប្រុសវាទៅបាត់ហើយអូអញប្តឹងយកលុយឲ្យលូហ្នឹងមកគ្រាន់បើឯណាអញកូនអញមិនចេះប្តេសប្តាទេប្រាប់មើលតែតំណប់ជើងគ្មានទៅឯណាទេអើបានទៅណាតំណប់ជើងវាទុកនៅហ្នឹងដើម្បីការពារកុំឲ្យឪវាថាឯងដើរលេងឪវាថាតំណប់ជើងនៅកូននៅហើយតំណប់ជើងនៅប៉ុន្តែវាមាននៅឯណា ដល់គេប្រាប់ភាសាខឹងនៅឃើញបើសិនជាមិនពិតប្តឹងហ្មងដល់ឡើងទៅដល់ផ្ទះមើលក្នុងបន្ទប់មានឃើញកូននេះណានៅតំណប់ជើងកូនទៅបាត់ឈឹងអញ្ចឹងដល់តែអញ្ចឹងទៅបានស្អីណាបានភ្ញាក់ខ្លួនខ្មាស់គេអញ្ចឹងកុំអីរកប្តឹងគេទៀតអញ្ចឹងមកថាហ្នឹងហើយញាតិញោមគិតពិចារណាផងការពារប្រសើរជាងព្យាបាលកតញ្ញុគេឈ្មោះជារឿងសំខាន់អាលុយកាក់ប្រាក់កាសវាកើតក្រោយអញ្ចឹងមែនទេញាតិញោមការងារអីក៏ដោយឲ្យវាច្បាស់លាស់ឲ្យវាត្រឹមត្រូវបរិសុទ្ធមិនបរិសុទ្ធមានតែខ្លួនឯងទេបានដឹងច្បាស់អ្នកដទៃអត់ដឹងរឿងយើងទេចឹងយើងគូគិតពិចារណាថាត្រូវធ្វើយ៉ាងម៉េចល្អត្រូវធ្វើយ៉ាងម៉េចមិនល្អហើយលើពេលនេះកូនចៅទាំងអស់គ្នាបានធ្វើអំពើល្អដ៏ធំគឺថាបានធ្វើបុណ្យខួបគម្រប់100ថ្ងៃដើម្បីឧទ្ទិសកុសលជូនដល់បុព្វការីដែលស្លាប់ទៅមិនដឹងទៅម្ដុំណាទេមានដែរយូរសពឃើញដូនតាទៅម្ដុំណាទេអត់ដែលហើយចាំមិនស៊ូលោកបើលោកមិនដឹងខ្យល់អីដល់គ្នាហ្នឹងហើយវ៉ែនតាមិនដាក់ភ្នែកទៅដាក់លើក្បាលទៅវិញហើយចុះមិនដាក់ភ្នែកទៅខ្លាចអីបើយើងមើលនេះមិនមុខនេះមុខភ្នែកនេះភ្នែកមើលមិនច្បាស់ទេព្រោះថាបាននឹងកតុយលេខទូចយ៉ាងណាក៏មើលច្បាស់ដែរមុខនេះចេះតែនិយាយចេះតែចឹងមែនទេញោមណាអីដាក់វ៉ែនតាស្អាតដល់កម្រិតទៀតមុខនេះមុខនិយាយដើមកូនចំហើយមុខនេះញោមមុខនេះ slow ទេញោម slow ទេមុខយាយនេះ slow ទេសូវចេះមកប្រហែលទេប៉ុន្តែបើថាមកបនគេបាត់តំណប់ជើងតែសងសឹកវិញ5គូហ្នឹងយល់មិនស្រួលទេមិនអីយកណប់ជើងកាចាស់ហ្នឹងថ្មីថ្មីយកទាំងអស់ជឿទេសូវទុកចិត្តតាមមនណាក៏តតមននឹងពងឲ្យញោមជឿអាត្មាតែព្រាបណាធ្ងោព្រាបនឹងថត់ពាក្យចាស់គេថាអញ្ចឹងប៉ុន្តែព្រាបខ្លះធ្ងោអត់ថត់ទេព្រោះព្រាបពុលឆ្នាំអានឹងធ្ងោដែរធ្ងោបានណា1ម៉ោង2ធ្លាក់ដុតមកពុលឆ្នាំអង្គត្រិនណាគេដាក់ស្រូវឯណាងត់តាទេញោមចឹងបានថាថ្ងៃនេះគឺយើងបានដឹងគុណចំពោះលោកអ្នកដែលមានគុណពោលគឺលោកឪពុកណាហើយចុះលោកម្ដាយនៅទេនៅទីគុណនៅអ្នកម្ដាយទេនៅអង្គុយឆ្ងាយមកអង្គុយក្បែរនេះអត់ហើយអេអ្នកតាំងផ្កានេះក៏ដល់កដែរលោកអើយផ្កាខ្វះកន្លែងដោតមកដល់ផ្លែដូងហើយហើយស្រុកនេះអត់ណយទៀតណាផ្លែគេទៅវិញអូផ្លែគេនេះផ្កានេះផ្កាសពូនទៀតហ្នឹងណាផ្កានេះបេះពីព្រលឹមបេះពីព្រលឹមស្អីថាបេះភ្លាមដាក់ភ្លាមទៅថាទុកពី3ម៉ោងស្វាត់វិញណាណាគាត់ទៅបានប្តីយកកាចាស់រត់ចឹងទៅបូជាផ្កាចាស់បានប្តីកាចាស់ហ្នឹងឲ្យសមមុខយីប៉ែហ្នឹងឲ្យសមមុខយាយហ្នឹងអូលេងយកថាវ៉ាណាស់នេះហើយមិនដឹងយកស្អីទៀតទេញោមបើមនុស្សស្រីអាត្មាគិតច្បាស់ណាដឹងច្បាស់មនុស្សស្រី 95% ច្បាស់ឡោះមើលមិនចេះផ្ដេសផ្ដាស់ដូចមនុស្សប្រុសទេញោមទោះបីជាប្តីទៅឯណាទៅឯណីស្លាប់ប្រត់ប្រាស់លែងលះគ្នាក៏គាត់មិនចង់បានទៀតដែរព្រោះខ្លាចគេធ្វើបាបកូនអញ្ចឹងហើយបើតាមមនុស្សប្រុសវិញដកតឡុងចន្ទថាមួយជីងគ្មានកើតទាំងអស់ញោមកាលពីក្មេងស្រឡាញ់ក្មេងចាស់ចិត្តងាប់នៅទៅរកក្មេងអត់ដែរអញ្ចឹងបានថាណាវាពិបាកអញ្ចឹងតែបើមនុស្សស្រីគឺចិត្តនឹងស្រីចិត្តនឹងហើយបើស្រីអញញ៉ៃវាភាកតិចហ្នឹងវាមានដែរហើយបើស្រីណាដែលអញញ៉ៃហ្នឹងគេស្អប់ហ្មងនិយាយទៅគឺស្អប់ហ្មងអ្នកភូមិអ្នកស្រុកគេស្អប់ហ្មងអាប្រុសខូចនេះអានេះវាជាពូជរបស់ប្រុសទៅហើយតែអញ្ចឹងតែបើស្រីខូចស្រីមិនល្អវិញអត់ទេអត់កើតទេញាតិញោមអញ្ចឹងបានថាវាខុសគ្នាមនុស្សស្រីនឹងហើយប្រុសនឹងវាខុសគ្នាខុសគ្នាទាំងថាស្រីស្រីប្រុសប្រុសប្រុសសក់ខ្លីស្រីសក់វែងវាខុសគ្នាអញ្ចឹងស្រីពាក់កវលប្រុសអត់ពាក់កវលអូពាក់ដែរមិនដឹងវាមិនហ្នឹងអូពាក់ឲ្យចង់សក់ទីទុយទៀតប្រុសពាក់កវលពីដើមតើឡាវាកើតជំងឺស្អីគេនោះបានគេឲ្យពាក់ឧបមាថាបើវាធំខាងឆ្វេងពាក់ខាងឆ្វេងធំខាងស្ដាំពាក់ខាងស្ដាំហើយគេឲ្យពាក់តាមជាហៀងគេអត់ឲ្យពាក់ពីរទេប៉ុន្តែឥឡូវនេះមួយខាងវាពាក់7អាខ្លះមួយខាងពាក់5បែបអាហ្នឹងវាកើត5ស្រួលញោមបាទពាក់ដូចពាក់ផ្ដាំដូនផ្ដាំតាវាដល់ថ្នាក់ហ្នឹងណានៅចង់សក់ទីទុយទៀតពីដើមស្រីទុកសក់វែងប្រុសទុកសក់ខ្លីឥឡូវនេះប្រុសក៏វែងស្រីក៏វែងប្រុសខ្លះវែង ដោយថ្មកាលទៅធ្វើប៉ាសពតមើលពីក្រោយស្រីសក់ស្រីមុខស្តៀងស្រីដល់សំលេងដូចខ្មោចងាប់សំលេងអាសំលេងខ្ទើយនោះណាអាត្មាមកជាតិនេះអត់ត្រូវទេខ្ទើយញោមវាខុសគ្នាវាឆុងគ្នាចឹងបានថាហើយដល់អ្វីប៉ាសពតដាក់ភេទស្រីអាណាទៅគេវៃឲ្យគេថាអត់ទេភេទប្រុសដាក់ប្រុសតែកុហកអត់បានគេចង់ថាគេនឹងស្រីស្រីអីបើសំលេងដូចគោបាយកហ្នឹងនេះបើសំលេងដូចស្រីទៅវាក្រន់បន្តិចចឹងបានថាឥឡូវនេះវាត្រឡប់ត្រឡិនអស់ហើយញាតិញោមចឹងសូមឲ្យកូនចៅទាំងអស់គ្នាពិចារណាថ្ងៃនេះណាដឹងគុណមេត្តាបិតាធ្វើបុណ្យកុសលទិសបញ្ជូនទៅឲ្យគាត់មិនដឹងថាគាត់ទៅកើតតណាតណីទេប៉ុន្តែទឹកចិត្តយើងជាអ្នកមាននៅកតញ្ញូតាធម៌មានការដឹងគុណមេត្តាបិតាទោះបីជាធ្វើទៅដល់ក្តីមិនដល់ក្តីក៏ចិត្តយើងនៅតែស្មោះសរស្មោះត្រង់ជានិច្ចហើយមិនចំពោះតែកម្មវិធីបុណ្យនេះមកពេលទេញាតិញោមហើយពីបុណ្យនឹងថ្ងៃសិលក្តីលោកបណ្ឌបាតក្តីក៏យើងមានឱកាសមានពេលវេលាដើម្បីនឹងធ្វើទានជាមួយសង្ឃហើយឧទ្ទិសទៅបានដូចគ្នាពីព្រោះអ្នកដែលស្លាប់ទៅនេះញាតិញោមដោយអាត្មានិយាយពីខាងដើមថាកើតអត់មានស្អីទេទៅវិញក៏អត់មានយកស្អីទៅតាមដែរអញ្ចឹងអ្វីដែលទៅតាមអ្នកស្លាប់អត់មានរូបទេគ្រាន់តែឈ្មោះមានតែនាមទេគឺនាមនាមធម៌អត់មានរូបបានន័យថាមានតែឈ្មោះគឺបុណ្យនិងបាបប៉ុណ្ណឹងទេពេលដែលយើងដាច់ខ្យល់ទៅវិញហើយអាពីរហ្នឹងវាប្រទាញប្រទង់គ្នាបើយើងធ្វើល្អច្រើនបុណ្យច្រើនទៅកើតមនុស្សទេវតាទៅតាមបញ្ញកម្មយើងអញ្ចឹងចុះតែបើយើងធ្វើបាបអកុសលខ្លាំងវាទាញទៅកន្លែងអាក្រក់ដល់បានទៅកាន់កន្លែងល្អទេញាតិញោមអញ្ចឹងសូមឲ្យយើងទាំងអស់គ្នាបើមានចិត្តអាណិតសន្តោសប្រោះប្រណីដល់ពពួកញាតិមានតែធ្វើបុណ្យកុសលបញ្ជូនទៅតាមប្រយៈប្រសងលោកមិនមានសិលប៉ុណ្ណោះទេយើងធ្វើទៅយើងឧទ្ទិសទៅឲ្យបានត្រឹមត្រូវទៅមិនអាចហុចមិនអាចឲ្យមិនអាចជូនអ្វីដោយផ្ទាល់ដៃបានទេបើគាត់នៅរស់អានឹងយើងអាចឲ្យរបស់អីដល់ផ្ទាល់ដៃបានជូនបានតែដល់បាត់បង់ជីវិតដូច្នោះមិនអាចយកអ្វីទៅឲ្យបានទេដោយខ្សែចិនខ្លះគេដុតតាំងផ្ទះទាំងអីគ្មានសង្ឃឹមទេញាតិញោមបើដុតឲ្យចេះបានផ្ទះណាគាត់នៅដល់ដុតដុតផ្ទះនឹងអានឹងបានគាត់នៅផ្ទះក្បឿងពីរខ្នងត្រូវតែដុតអាពីរខ្នងនឹងឲ្យគាត់ព្រោះគាត់នៅផ្ទះណាត្រូវតែដុតផ្ទះនឹងឲ្យគាត់នៅតំណេះឥឡូវនេះបានមកទេសនានៅតំណេះនេះស្មានតែមនុស្សនឹងរកកន្លែងអង្គុយគ្មានញោមបែបគេទៅកាត់ដេរអស់ហើយអ្នកស្រុកនេះហើយប៉ុននេះទទួលភ្ញៀវម៉ោងប្រហែលណាម៉ោងម៉ោងណាម៉ោង3រសៀលអញ្ចឹងយើងទេសម៉ោង2ទៅទេសកន្លះម៉ោងអីចឹងទៅអេវ៉ាំងទៅនេះតវ៉ាច្រើនហ្មងណាខ្ញុំមើលមើលទេសបានប៉ុណ្ណាយកប៉ុណ្ណឹងអានឹងនៅលើយអ៊ុនណានៅលើមុខដែរមុខអ្នកស្ដាប់អាក្រក់អាក្រក់ពេកគេទេសឆាប់ជាប់អ្នកស្ដាប់ឲ្យខ្ញុំរៀងសមមកទេស1ម៉ោងអីចឹងណាហើយមើលតាតាដូចរៀងថាក់ថើកថាក់ថើកដូចអង្គុយបន្តិចហេវបន្តិចអមិនទេញោមតាតាម្ដុំនេះហើយអាត្មាក៏មិនសូវបានមកច្រើនហួសឆ្ងាយទៅនេះទៅនោះអីចឹងទៅហើយថ្ងៃនេះចេញពីនេះទៅត្រូវទៅទេសនាគេនៅម្ដុំណានៅលិចផ្សារតកែវនោះទៀតអាត្មានឹងទៅភូមិពហួតដឹងណាទេពហួតឬទេមិនដឹងពហួតមកអត់ទេពហួតណាដោយយើងទាំងអស់គ្នាមានការរលឹកនឹកដល់ដំណើរជីវិតវាសុទ្ធតែមិនទៀងទាំងអស់គ្នាញាតិញោមកើតមកវាតែងតែស្លាប់វាតែងតែប្រត់ប្រាស់ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្រៀនឲ្យសត្វលោកនឹងរៀនធ្វើទីពឹងសម្រាប់ខ្លួនឯងកុំពឹងអ្នកដទៃអ្នកដទៃយើងពឹងបានតែពេលតែគេត្រូវការយើងទេតែគេអត់ត្រូវការគេលែងពឹងយើងសុទ្ធមនុស្សយើងម្នាក់ម្នាក់តែងតែចង់បានអ្នកដែលស្រឡាញ់អ្នកដែលចូលចិត្តអ្នកដែលពេញចិត្តប៉ុន្តែចង់ឲ្យគេស្រឡាញ់ពេញចិត្តវាទល់តែយើងនឹងធ្វើឲ្យគេស្រឡាញ់ផងបើថាយើងនឹងឯងចរិតមាយាទរស់មកនឹងរស់នៅនឹងវាមិនសមនឹងគេវាមិនចុះនឹងគេសម្ដីអាក្រក់ហើយចិត្តក៏អាក្រក់ទៀតរឹតតែអត់អ្នកស្រឡាញ់សុទ្ធញោម ហើយបើដូចអាត្មានេះសម្ដីអាក្រក់តែចិត្តមិនអាក្រក់សបូរអ្នកស្រឡាញ់ចាស់ក៏មានក្មេងក៏មានកំមុំក៏មានម៉ាយក៏មានសបូរអ្នកស្រឡាញ់ហើយបើសិនជាយើងបានជាគេចូលចិត្តមកអំពីគេថាលោកនឹងសម្ដីអាក្រក់តែចិត្តមិនអាក្រក់សម្ដីស្ដាប់ទៅអាក្រក់តែគោលបំណងអ្នកស្ដាប់ទៅគឺចង់ឲ្យអ្នកស្ដាប់ល្អទាំងអស់កុំឲ្យតែអាក្រក់ហើយចិត្តចង់ឲ្យគេវិនិច្ឆ័យអានឹងបានវាអាក្រក់គេថាសម្ដីដែលមានន័យមានខ្លឹមសារកុំចាំដល់ផ្អែមចឹងបានសម្ដីនឹងវាមានច្រើនគេថានិយាយល្អគេអាណិតនិយាយការពិតដូចឡុងចន្ទថាគេស្រឡាញ់និយាយផ្ចាលផ្ចាញ់គេចងគំនុំនិយាយគួសមគេចង់រាប់និយាយឡប់ឡប់គេមើលងាយនិយាយរុះរាយគេរាប់អាននិយាយក្លាហានគឺពឹងពាក់បើនិយាយលៀមលាក់គេសង្ស័យនិយាយឥតន័យគេឈប់ក្បែរនិយាយតប៉ែគេចង់ធាក់3ជើងណាចឹងបានថាបើនិយាយការពិតដោយអាត្មាទីបំផុតគង់តែមានគេស្រឡាញ់ឥឡូវមានញាតិញោមគាត់ស្រឡាញ់ណាចូលចិត្តច្រើនញាតិញោមមានញោមខ្លះគាត់មិនសូវចូលចិត្តលោកណាទេណាទៅតាមស្ដាប់ឡុងចន្ទថាមួយឆ្នាំ2ឆ្នាំ3ឆ្នាំឥឡូវស្រឡាញ់ឡុងចន្ទថាដូចកូនចឹងឃើញទេចឹងបានថានិយាយការពិតគេស្រឡាញ់ហើយមនុស្សយើងភាកច្រើនងាប់រស់នឹងអាសម្ដីផ្អែមហ្នឹងហើយតែឃើញគេផ្អែមផ្អែមហ្នឹងអូយល្អព្រោះព្រោះអាសម្ដីចង់ឲ្យឯងធ្លាក់ក្នុងលងរណ្ដៅហ្នឹងក៏នៅព្រោះព្រោះអាហ្នឹងស្ដាប់យកតែផ្អែមតែអត់យល់អត្ថន័យស្ដាប់បានទេញាតិញោមអ្នកស្រុកគោមវិស័យសំខាន់អត្ថន័យដោយអាត្មាអីចង់និយាយផ្អែមក៏បានតែអាត្មាខ្ពើមនិយាយចឹងចុះបើសិនជាអត្ថន័យខ្លឹមសារក៏ទទួលយកបានអាហ្នឹងគឺអូខេហើយបើថានិយាយទៅទោះបីជាផ្អែមកាច់បបេយ៉ាងណាគេទទួលយកមិនបានអាហ្នឹងបានន័យថាឥតប្រយោជន៍អាដែលដោយលោកអាចារ្យក្តីអាចារ្យណាក៏ដោយមិនថាអាចារ្យនេះទេគ្រាន់តែប្រាប់យកទៅបំនេះគ្រាន់តែថាបើបានកាន់ក្បាលមីក្រូហាស្ដីនិយាយមើលកលៈទេសៈបើថាតាការងារនឹងគេប្រុងតែប្រញាប់និយាយខ្លីបញ្យោអាខ្លឹមមួយម៉ាត់ពីរជាប់នឹងមិនបាច់ចាំនៅអែប្រម៉ែនៅនឹងនៅស៊ីម៉ោងនៅនឹងចាស់បនខ្លះគេខឹងលួចជេរអាចារ្យរហូតមកដល់ម៉ាក់ម៉ាក់ហ្នឹងមើលលើកក្រោយអញលេងហៅមកមកអាចារ្យហ្នឹងទៅខាងតកែវអញ្ចឹងណាមានអញ្ចឹងណាញោមអញ្ចឹងបើសួរម្ចាស់បនចាស់បនឥឡូវរៀងវែងក៏ខ្លីចាស់បនថាកាន់តិចអាចារ្យព្រោះប្រញាប់ធ្វើឆេតឆោតឆេតឆោតទៅមកអាវែងក៏ប៉ុណ្ណឹងអាមិនវែងក៏ប៉ុណ្ណឹងអាខ្លីក៏50000អាវែងក៏50000ទៅចង់វែងរងាប់ស្អីតែខ្លីខ្លី2 3ម៉ាត់ទៅស៊ីផុយដូចគ្នាហើយឯងនៅសាណានៅអូសពេលអូសលានៅណាស៊ីម៉ោងនៅនោះលោកនេះក៏ខឹងអាចារ្យក៏ខឹងអាភ្ញៀវក៏ខឹងអូសពគ្រប់បែបយ៉ាងទាំងអស់មនុស្សយើងធ្វើអីឲ្យយល់កលៈទេសៈអានឹងបានល្អញាតិញោមបើសិនជាអត់យល់កលៈទេសៈទេគឺអត់ល្អដាច់ខាតនឹងគ្រាន់តែចម្រើនពរប្រាប់ញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ឲ្យបានជ្រាបទាំងអស់គ្នាហើយរឿងសម្ដីនឹងញាតិញោមគិតពិចារណាទៅថាវាមិនសំខាន់ទេអារឿងផ្អែមសំខាន់អត្ថន័យខ្លឹមសារចង់ឲ្យយើងរស់ចង់ឲ្យយើងល្អចង់ឲ្យយើងសុខអានឹងល្អហើយញាតិញោមហើយជាពិសេសគឺថាអ្នកដតីនិយាយស្ដីមកយើងកំតន់អាលយកជាការពិតសម្រាប់យើងសិនយើងគួរពិចារណាឲ្យច្បាស់លាស់កន្លែងណាដែលត្រឹមត្រូវស្អាតអានឹងយើងចាត់ទុកថានឹងពិតត្រូវកន្លែងណាដែលមិនល្អគឺយើងលុបចោលមិនបាច់ទុកក្នុងចិត្តយើងទេដោយលោកទេសនឹងក៏ដោយញាតិញោមស្ដាប់មើលទៅកន្លែងណាល្អក៏ញោមយកទៅបើកន្លែងណាអាក្រក់ក៏បោះចោលទៅអានឹងអ្នកស្ដាប់ល្អអ្នកស្ដាប់ត្រឹមត្រូវណាញាតិញោមតែបើអ្នកស្ដាប់ចាប់ទោសអូសដំណើរវិញអាកន្លែងណាល្អអត់ធ្វើដឹងទេអាកន្លែងណាអាក្រក់ចាប់ថ្នាក់វត្តហើយតាំងឲ្យបន្ទោសលោកទេសអាចេះអន់អាចុះអន់អាចេះអន់អាចុះអន់ទេសស្ទើទៅនេះស្ទើទៅនោះស្ទើទៅនោះស្ទើទៅនេះអូលោកនេះមានចេះគ្មានអីចុះបើដឹងតែលោកមិនចេះមុនលោកមកបកាច់យកស្អីអាណាងវឲ្យមុនហើយបើឯងចេះជាងលោកអត់ដែរមិនទេសទៅចាំបាច់មុនលោកមកទេសទៅអីចឹងមែនទេតាតាស្រុកគងវិស័យនេះ មកពីឯងមិនចេះទេក្រែងមុនលោកក្រែងលោកចេះលោកនិយាយបើលោកនិយាយទៅកន្លែងណាល្អក៏យកកន្លែងណាមិនល្អក៏បោះចោលទៅប៉ុន្តែឯងអត់ទេចឹងបានភូមិខ្លះហ្នឹងក៏លេងហ៊ានមុនអាត្មាទៅឥឡូវអ្នកហលេងហ៊ានមុនអាត្មាហ្នឹងមិនមែនដោយម្ចាស់ប៉ុនទេដោយអាចារ្យហ្នឹងហ្មងបើមិនអាចារ្យយើងនេះទេអាចារ្យនៅខេត្តតាកែវស្រុកអង្គរបូរីនោះគេថាប្រងចង់បានឡុងចន្ទថាបើគេស្ដាប់ប៉ុស្តិ៍វិទ្យុប្រសាទនាងខ្មៅនោះដល់ហើយថាមិនបាច់យកទេលោកនោះមិនល្អទេទេគេថាណាមកពីអាចារ្យហ្នឹងមិនហ៊ានមុនឡុងចន្ទថាមិនមិនអាម្ចាស់បុណ្យគេថាឲ្យមុនអាចារ្យហ្នឹងអត់ហ៊ានមុនទៀតបានអីហ៊ានបើឡុងចន្ទថាទៅដល់ប្រលះខ្មាស់គេរហូតអត់ណាអាត្មាអាចារ្យណាស៊ីលើលោកអីអត់បានទេអាត្មាតាដឹងបកស្បែកទៅមកព្រោះអត់ចូលចិត្តធ្វើអីឲ្យវាស្មោះត្រង់អាចារ្យៈហ្នឹងគឺអ្នកដឹកនាំអ្នកចង្អុលអ្នកបង្ហាញផ្លូវចុះបើអ្នកដឹកនាំវាយបាត់ទៅហើយអ្នកដើរក្រោយមិនវាយតាមដោយដែរទៅហើយចឹងមែនទេញាតិញោមចាអាត្មាទេសនារាល់ថ្ងៃនេះអាត្មាអត់មានដែលខ្វល់អត់មានដែលយល់ចិត្តយល់ថ្លើមថាទេនិយាយទៅអញ្ចឹងតិចគេខឹងគេលេងមុនទៅអាត្មាថាអត់ដែលខ្វល់ទេបើអត់បានមុនអត់បានមករត់តែបានដេកស្រួលឡើងគីឡូស្អាតទៀតញាតិញោមដល់រវល់រាល់ថ្ងៃនេះមានបានទេណាញោមមកលោស្គមទៅហើយបាយមានបានទេណាព្រឹកមិញហ្នឹងបីចេញជាមកដេញໄວចេញជាខ្វាត់អីអាក្លុកមួយអំបិលហ្នឹងឆ្ងាញ់បែកអំពិលពេកនិយាយទៅចេញទឹកម៉ត់ទៀតហើយព្រឹកមិញនេះញាតិញោមទៅខាងពីសំរោងតួងពីឡានធ្វើឯងចូលចូលគ្រាន់តែលេខទូរស័ព្ទឡុងចន្ទថាអត់ស្គាល់តែទៅព្រាវទៅចេះជួបដែរជួបបានមកផ្លេតជួបបានមួយផ្លេតហ្នឹងហើយមានបានធ្វើកិច្ចនមស្ការស្អីបើលោករៀបចំឆានទៅហើយមកដល់ឡានមកដល់ថ្មើមបាត់ហើយអាត្មាសួរថាចុះញោមឯងហ្នឹងមិនទេមកមុនចង់មកមួយថ្ងៃពីរមុនមកតែអត់ស្គាល់លេខហើយចុះលេខអាត្មាហ្នឹងវាយទៅក្នុង YouTube ដាក់តែឈ្មោះឡុងចន្ទថាមកឃើញដល់ហើយថតទេសនាឲ្យលេខទូរស័ព្ទនៅក្នុងហ្នឹងមិនកំស្គាល់ថាទេទៅលោកម្ចាស់ដងចន្ទនេះដែរតែលោកមិនលើកលោកងាយលើកទេព្រោះលោករវល់ច្រើនការងាររបស់លោកហ្នឹងអាត្មាក៏ទេមកលើកហើយដល់អត់ទេមកហើយមកដល់ថ្មើមអញ្ចឹងទៅប៉ុន្តែអាត្មាអត់ថាអីដែរព្រោះគាត់ឲ្យខែដែរ30ម៉ឺនព្រឹកមិញនោះបើសិនជាឲ្យត្រឹមតែ50000អីយាយហ្នឹងត្រូវខ្មាស់គេពេញវត្តចំយកលោកនេះមកហឹងនិយាយលេងហ្នឹងណាញោមមិនដោយសារតែគាត់ថាទេមិនបានប្រាប់ឯមកហ្នឹងតែឃើញបើមានសំណាងគង់មកជួបគាត់ថាអញ្ចឹងជួបមែនញាតិញោមជួបអាត្មាមិនតាន់បានចេញមកនេះណានៅជួបសំណេះសំណាលជាមួយគាត់នឹងប្រកេនពុត្រានឹងប្រហែលជា3គីឡូដាក់មកឆ្អែតទៅហើយក៏ធ្វើដំណើរមកបដ ாய் ទៅគាត់មកមុនអាត្មាទេអាត្មាមកតាមក្រោយអញ្ចឹងបានចង់បញ្ជាក់ថាការងារអីក៏ដោយឲ្យវាច្បាស់លាស់ឲ្យវាត្រឹមត្រូវណាហើយមិនខ្វល់ទេពេញចិត្តយ៉ាងណាក៏យ៉ាងហ្នឹងទៅលោកក៏ដោយប្រសក់ក៏ដោយអញ្ចឹងទៅពេញចិត្តចាំហៅពេញចិត្តចាំអញ្ជើញបើមិនពេញចិត្តក៏មិនបាច់ទៅចំណង់ចំណូលចិត្តរបស់យើងញាតិញោមព្រោះអ្នកនិយាយអ្នកសំដែងអ្នកទេសនារាល់ថ្ងៃនេះគ្មានប្រកបចិត្តមនុស្សត្រូវទេញាតិញោមកុំថាដល់យ៉ាងអាត្មាជាបឋិជនរាល់ថ្ងៃនេះសូម្បីតែព្រះសម្មាសម្ពុទ្ធបចំណន់ព្រះអង្គផងក៏នៅតែប្រកបចិត្តមិនត្រូវទៅទៀតញាតិញោមគិតមើលដូចជាអកោសកៈព្រាមអីមិនអត់ទៅជេរព្រះចងគាថាជេរព្រះ500គាថាញាតិញោមមើលជេរសត្វភាសាបាលីទាំងអស់បណ្ឌព្រះលោកអត់តទេបណ្ឌព្រះលោកអត់តទេព្រះអង្គតែឥឡូវនេះអត់ទេញោមកុំជេរតែជេរអត់បានទេលោកឥឡូវនេះបើមិនជេរដាក់មេក្រូដល់វត្តជេរបុកបាយឆ្កៀលក៏សាំងទៀតញាតិញោមអត់បានទេព្រោះលោកក៏បឋិជនញោមក៏បឋិជនពាក្យថាបឋិជនប្រែថាជនអ្នកក្រាស់ដោយកិលេសឬក៏មួយយ៉ាងទៀតប្រែតាមក្រេមភាសាភាសាអ្នកស្រុកគេប្រែថាបឋិជនប្រែថាជនបឋិញុចព្រោះតែជេរអីអត់មានទុកដល់ស្អែកលែងបឋិញុចឥឡូវមកអាហ្នឹងបឋិញុចទាំងអស់សូម្បីតែធ្វើបុណ្យបើថាចង់បានលោកណាទេបឋិញុចក៏អ្នកទេមុនអាត្មាបុណ្យហ្នឹងមិនដឹងបញ្ជាក់ប្រមាណដងនេះនិយាយដដែលខ្លាចតែបានមកអាត្មាថាតែមកណាមិនសន្យាចោលទេពាក្យមួយគេថាកុំសន្យាចោលបើអ្នកគង់តែរត់ចោលពាក្យសន្យា ចឹងកុំសន្យាចោលហើយអាត្មាថាមកគឺមកកុំបាច់បារម្ភអីថាខ្លាចខែងកិច្ចវេះមិនបានមកឲ្យលោកណាមកយនោះរឿងលោកវត្តភ្នំបរិយអត់មានលោកណាមកយនោះកើតទេបើគ្រាន់តែអ្នកម៉ូសូត្រអត់តាន់ត្រូវស្រួលហ្នឹងឥឡូវហ្នឹងធរសូត្រមន្តអីមិនតាន់បានប្រមាណផងមួយមេពីរមេហ្នឹងនៅខុសត្រូវនៅត្រូវខុសថ្ងៃមុនទៅបនខ្មោចគេលោកមួយអង្គឲ្យកាន់ក្បាលមីក្រូលេងសូត្រយេសន្តារកន្លែងចប់មិនឃើញកន្លែងយេសន្តាសន្តចិត្តតាមិនចាប់ឲ្យចឹងឯងលេងឯងយ៉ាញ់ចទ្វាទសវសានិចិន្តយងសុសទេវកាមើលឆ្វេងមើលស្ដាំអត់មានអាណាតបរតតនតាមភៈណាមៈហេវាទៅយេចឹងទៅអានេះចូលលក្ខណៈភ័យឯងញោមដោយថាអ្នកអូសអ្នកទាញអ្នកនាំគេប៉ុន្តែអត់ច្បាស់ខ្លួនឯងអាហ្នឹងដោយអាចារ្យមួយអាត្មាសូត្រមន្តជួបអារម្មណ៍របស់គាត់ហ្នឹងវាមិនមូលរឿងស្អីអាត្មាមិនយល់កាលហ្នឹងសូត្រមន្តឡើងផ្ទះគេមិនទេដល់ពេលគេសូត្រហៅទៅសាប់ពាំងសម្មាំងកលៀងហៅទៅសាប់ពាំងសម្មាំងកលៀងសម្មាំងគុលគឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងចូលមានដល់ខ្ញុំរក្ខនុសពទេវតាគេមិនសូត្រអញ្ចឹងដល់តានោះហៅទៅសាប់ពាំងសម្មាំងកលៀងសម្មាំងគុលគឺសេចក្តីចម្រើនដោយល្អគ្រប់យ៉ាងចូលមានដល់ខ្ញុំដាច់ដង្ហើមម៉ាត់យាយយាយតកំបីមានចន់លោះឡើយចប់បដ ாய் អាចារ្យអញ្ចឹងមើលមុខលេងឡងលេងឡងជុំឲ្យខ្លីមកមើលរឿងអីមិនខ្លីបើឯងកាត់ចោលបាត់អស់ទៅហើយអាហ្នឹងវាអញ្ចឹងណាញោមការងារហ្នឹងវាទល់ឲ្យច្បាស់លាស់ទាំងអស់គ្នាបានបានអ្នកសូត្រធម៌ឲ្យចំអ្នកសូត្រធម៌អ្នកធ្វើបុណ្យឲ្យចំអ្នកសូត្របុណ្យអ្នកលេងបៀឲ្យចំអ្នកលេងបៀកុំមករបៀមលេងបៀមិនគិតតែរឿងស៊ីអានេះស៊ីអានោះអត់ទេឯងលេងបដានិយាយដើមប្តីបដាដល់វិញអាយ៉ាស់ក្បាលខ្វោកណាវាពិបាកអញ្ចឹងបានអាត្មាថាតែត្រូវរឿងអ្នកភូមិហ្នឹងហើយមិនយល់តឹងសាយយប៉ែមួយសើយខ្លាំងហ្នឹងមកណាការងារអីក៏ដោយឲ្យវាច្បាស់លាស់យើងអ្នកលោកនោះឲ្យចំលោកទៅទេសនាឲ្យចំទេសនាអញ្ចឹងទៅសូត្រធម៌ឲ្យចំសូត្រធម៌ហើយយាយយាយហ្នឹងក៏អញ្ចឹងសុំសិលឲ្យចំសិលកុំអារបៀបសុំសិលមកវិញជួបត្រីណារស់រស់អាណាជិះម៉ូតូដឹកមកធ្លាក់កដាលផ្លូវធ្វើឯងអាណាដាក់កសែងគ្របពីលើអុកស្រាក់មួយញាច់ងាប់ងែកដាក់គូតស្រាក់ភ្លុចយកមកដល់ផ្ទះសស្អីអាណាទៅអាណាកិនងាប់មើលគ្មានអាណាកិនងាប់ខ្លួនឯងយកស្រាក់បោកលើក្បាលគ្នាឡើងបែកអស់ហើយយកមកដល់អាំងជាលោកមួយអាទឹកត្រីដាក់អំពិលតិចតិចតែឆ្ងាញ់អូយឆ្ងាញ់នេះសង្ស័យយាយម្ដុំហ្នឹងទេមិនស្រួលណាចឹងតែបានថ្លើមធំហ៊ានមុនឡុងចន្ទថាមកណាមកពីអញ្ចឹងណាយ៉ាងបានថាឲ្យវាច្បាស់ចែកការងារឲ្យច្បាស់បើថាធ្វើអីក៏ដោយឲ្យច្បាស់ណាបើមិនចង់មានគ្រឿងស្លឲ្យចំស្លក៏មកវាស្លឲ្យនៅនិយាយឥឡូវកើតនិយាយដល់បើឃ្លៀបខ្ទាបទឹកមាត់ជួលឆ្នាំងសម្លហ្នឹងណាឃើញទេមែនព្រះអង្គទៀតឃើញណាបើមាត់អត់ស្លាទៅវាគ្រាន់តែមាត់ដាក់បៀមស្លាឲ្យដាក់ចតុលថ្នាំទៀតជ្រុលតែមកផេះងាប់សម្លសាបដល់ស្លហើយមុំហូបប្រៃមុំហូបបាក់អញ្ចឹងទៀតណាញាតិញោមគាត់ពេលធ្វើអីក៏ដោយឲ្យវាច្បាស់លាស់ដោយអាចារ្យហ្នឹងវេចំវេអញ្ចឹងទៅសុំសិលឲ្យចំសុំសិលអញ្ចឹងទៅវិសុំវិសុំហ្នឹងវាច្បាស់អញ្ចឹងទៅអ្នកធ្វើបុណ្យឲ្យចំធ្វើបុណ្យអញ្ចឹងទៅការងារអីក៏ដោយឲ្យតែមិនច្បោកច្បល់អាហ្នឹងមង្គលហើយបើថាច្បោកច្បល់មិនមែនជាមង្គលទេអាណាកលាចកម្មមន្តាហ្នឹងណាការងារណាដែលមិនច្បោកច្បល់ណាហ្នឹងគឺជាមង្គលពិតប្រាកដអាត្មាថាបុណ្យខ្លះធ្វើទៅថាបានបុណ្យអាត្មាថាអត់សូវជាបានបុណ្យប្រមាណទេព្រោះអ្នកធ្វើបុណ្យអ្នកផ្ដើមបុណ្យអត់ច្បាស់លាស់ពិតប្រាកដអត់ច្បាស់លាស់យ៉ាងម៉េចខ្លះញាតិញោមពិចារណាមើលជួនកាលលោកកំពុងអទេសនាភ្ញៀវកំពុងតែមកហើយបើភ្ញៀវកំពុងតែមកស្ដាប់ធម៌មិនតិចទៅអាណាឃើញគេមកឡើងដាច់គេដាច់ឯងអស់មើលងាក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 ខ្ញុំតិចខ្ញុំសុំផ្លូវទៅបន្តិចនេះវាដាច់គេដាច់ឯងអស់ដល់តែគេស្ងាត់តិចចូលមកវិញទៀតបានមកទូឃើញអាណាកតាបធំធំទៅទៀតដាច់គេដាច់ឯងទៀតបាទអាត្មាតែមានកភ្លើងបាញ់កដាលក្បាលឲ្យងាប់នៅកដាលរោងប៉ុនហ្នឹងហ្មងស្អប់បាទរបៀបហើយវាខូចគេខូចឯងអស់លេងហើយដូចប៉ុនយើងធ្វើអញ្ចឹងវាច្បាស់លាស់ណាស់អាត្មាសរសើរឲ្យញាតិញោមមិនបញ្ហាទេត្បិតថាមនុស្សមិនសូវជាច្រើនមែនប៉ុន្តែយើងវាច្បាស់លាស់គឺនេះពេលទេសនាពេលអីចឹងគឺមនុស្សប៉ុណ្ណឹងក៏បានហើយដល់ចប់ពីហ្នឹងទៅភ្ញៀវមកព្រឹកហើយបនខ្លះប៉ុណ្ណឹងគ្នាប្រឆាំងគ្នា អាត្មានិយាយតាមការពិតអាហ្នឹងមិនមែនជាមង្គលទេព្រោះវាជាបោកយោបល់ហើយបើថាទេទេសនាម៉ោងហ្នឹងភ្ញៀវមកម៉ោងហ្នឹងយើងចែកឲ្យដាច់យើងរស់ណានាប្រមាណអ្នកសម្រាប់ទទួលភ្ញៀវ8អ្នក6អ្នកចាំទទួលភ្ញៀវព្រោះខ្ញុំជាប់ស្ដាប់លោកទេសជាប់ប្រពកម្មវិធីកុំឲ្យវាបោកយោបល់អាហ្នឹងបានវាច្បាស់ឯងរត់លិចរត់ឯកើតដាច់លិចដាច់ឯកើតហើយជាថាដេកគុណនៅទេស2ម៉ោងអាណាមានកម្លាំងទេបើម្ចាស់បនអញអញ្ញាយហូនហើយដូចបននៅភ្នំពេញមួយកាលទៅទេសនាយូរឲ្យឡើងផ្ទះអាកូនគេពាក់អាតំណប់ជើងអាម៉េចមានអាសផ្លេតែតតតែតតទៅនោះឯងកំពុងអទេសនៅដើរតែតតតែតតបើកូនអាត្មាផ្ទះហើយទៅផ្កាប់មុខអាស្អប់អើយស្អប់ហើយដើរក្បែរអាទៅឆ្ងាយដើរមកដើរក្បែរគេទេសហើយម៉ែគេអីកូននេះកូនកំដៅអញ្ចឹងកូនកំដៅអញ្ចឹងម៉ាំបាច់ជើងឯងវិញស្អប់របៀបទៅវាជ្រុលហួសតែស្រឡាញ់កូនពេកមកដើរក្បែរលោកអត់ដឹងអាលោកកំពុងអទេសកំពុងអីអត់ហើយអាស្បែកជើងហ្នឹងអាតំណប់ជើងហ្នឹងវាមានអាសផ្លេវានៅកែងនោះដល់ក្មេងវាជន់នោះលន់ដូចអាសផ្លេអេចាយហ្នឹងណាអញ្ចឹងវាថ្លង់ដាច់ធေါ်ដាច់អាអស់បើឯងវាមិនហ៊ានបើកូនគេបើកូនអីបីទៅងត់ដល់អញ្ចឹងទៅមកអំណើនឹងសិនបើទៅទេសតែកន្លះម៉ោងក៏អេវ៉ាំងទៅវត្តទៅកាលហ្នឹងយូរហើយតាំងញោមឯងមិនតាន់កើតចំនួនហ្នឹងយូរហើយកាលតាំងពីយាយឯងនៅទូចទូចឃើញទេជិត100ហើយ74ទៀត100ត្រឹមមកញោមឥឡូវជិត100ឥឡូវរៀងតែត្រេកតែត្រោតដែរហើយឥឡូវញាតញោមជរាឥឡូវនេះចាស់ចាស់មើលមិនឃើញមើលឃើញក្មេងក្មេងហ្នឹងហើយដល់តែចាស់ទៅថ្មិញក៏វាមិនសូវមមធ្គាមអស់4ណាញោមអាត្មាតកៅស៊ីតាំងពីក្មេងមកលើ2ក្រោម2ឥឡូវមិនតាន់បានទៅដាក់ឲ្យធ្គាមមិនដឹងមួយប្រមាណបើថ្មិញអាធម្មតាមួយ100បានដែរហ្នឹងហើយហ្មងថ្មិញធ្គាមឥឡូវហ្នឹងវាបាក់អស់4ហើយក្រោម2លើ2ចាំមើលមិនមិនចាំឲ្យម៉ែលក់ខ្សែយកដីដាក់ថ្មិញតិចមិនកើតទេព្រោះជីវិតលោកសង្ឃឲ្យធ្វើអ្នកមានអាមិនកើតញាតិញោមហើយបើបនទៀនញឹកដូចគ្នាក៏អបើមិនសូវមានបនគ្នាក៏ភ័យអញ្ចឹងណាញោមតែអញហើយអញម៉ាក់ម៉ាក់នឹងងាប់ហើយអញហើយបើគេសូត្រកវតាញឹកក៏អអញ្ចឹងទៅចិត្តបានហើយអញចិត្តបានហើយមិនមែនបានស្អីទេប៉ុន្តែវាត្រូវតែអញ្ចឹងចេញលេខហ្នឹងបើមិនជឿខ្ញុំឯងរកគ្រូគេមើលមកវាមិនអញ្ចឹងវាត្រូវតែអញ្ចឹងណាឲ្យតែកវតាហើយគឺថាអាចារ្យក៏ត្រូវប៉ាន់ដែរអញហើយមួយទៀតហើយអីយកទៅត្រូវតែអាចារ្យទេអាចារ្យនេះភីយ៉ាងងាប់ហ៎ឃើញទេតែចុះឡើងចុះឡើងចិត្តបានមួយទៀតហើយប៉ុន្តែវាធុញទៀតអាពេលខ្លះបុកគ្នាទាំង2ទាំង3នេះធុញដែរហ្នឹងហ្មងដាក់ថ្ងៃផ្សេងគ្នាអីអត់បានឯងនេះគ្រាន់បដោះពេលវេលាចេះដល់ថ្ងៃជន់មួយគ្នាវាពិបាកឯងគេកក់មុនទៅហើយវាណាក្រោយវាមិនកើតឲ្យទៅរស់អានេះនៅប៉ុនចិត្តមិនចង់ឲ្យយនោះទេវាចង់ឲ្យទៅប៉ុន្តែវាពិបាកត្រង់ថាវាជន់គ្នាទៅហើយអញ្ចឹងតាអាចារ្យជឿទេហ្នឹងហើយរឿងហ្នឹងវាអញ្ចឹងហើយអាចារ្យហើយលោកនោះត្រូវគ្នាអូម៉ែញោមអើយប៉ុន្តែនិយាយទៅថាមិនបន់ទេមិនដំណើរជីវិតវាត្រូវតែអញ្ចឹងញាតិញោមតែហ៊ានកើតហ៊ានស្លាប់ចឹងមែនទេញាតិញោមអាហ្នឹងជាច្បាប់របស់ធម្មជាតិថាអាចារ្យលោកហ្នឹងយ៉ាងណាមតបុនខ្មោចគេតាមពិតលោកក៏ស្លាប់អាចារ្យរត់តែស្លាប់ទីអាចារ្យព្រោះអាចារ្យគាត់ប្រកែស្អីណាបោះចង្រៃអាចារ្យខ្លះហ្នឹងសូត្រសាហាវញោមបើអាត្មាចេះទៀតអាត្មានឹកឃើញរឿងមួយបុនខ្លះហ្នឹងគេស្រឡាញ់ម៉ែណាប៉ុន្តែម៉ែគេស្លាប់ដល់ម៉ែគេស្លាប់គេយកមុននឹងយកធៀបដាក់លើផ្ទះគេសត្វឲ្យអាចារ្យរងាប់ដាក់សមាព័ទ្ធកុំឲ្យម៉ែនឹងចេញពីធៀបអាត្មាដល់និយាយដូចឈួតនិយាយមកសិននឹកម៉ែស្រឡាញ់ម៉ែដល់ទៅពេលម៉ែស្លាប់ដាក់ឆ្អឹងក្នុងធៀបឲ្យអាចារ្យរងាប់ចូលរងាប់ឲ្យដល់រងាប់អូសមេរងាប់រងាប់រងាប់ឲ្យដាក់សមាព័ទ្ធឯងក៏ទៅម៉ាក់ដុំម៉ាក់ដុំហ្នឹងព័ទ្ធលងអស់លីងហើយស្ថាងព័ទ្ធកុំឲ្យម៉ែគាត់រើអឺនេះនេះចងដៃចងជើងម៉ែទៀតអាគាត់ស្លាប់ហើយចងដៃចងជើងហើយនិយាយចេញមកថាស្រឡាញ់ម៉ែណាបើអ្នកស្រឡាញ់ម៉ែធាតហ្នឹងមិនបាច់គ្របគម្របទេបើកហ្មងនោះពេលដាក់បាយបើកឲ្យគាត់ចេញមកពេលណាគាត់សម្រានបាក់ចូលវិញទៅនឹងបានវាស្រឡាញ់ឯងនេះលេងដុតទៅហើយលេងទូយកសីមាមកព័ទ្ធទៀតហើយចាខ្លះរងាប់នោះរងាប់ដល់កខ្ញុំព្រោះកូនចៅវាភ័យនិយាយចេញមកស្រឡាញ់ម៉ែដល់គាត់ស្លាប់ភ័យមានអាចារ្យនោះអាត្មាជួបអាចារ្យពីរទៅជុំគ្នាខាងនោះជួបពីអាចារ្យហ្នឹងសូត្រនោះសាហាវញាតិញោមមិនសូត្រធម្មតាសូត្រសាហាវអាចារ្យអាចារ្យប៉ះគ្នាលេងបដោយរងាប់ទាំងយោគារងាប់ទាំងយោគា សូត្រអញ្ចឹងក្រនអាចារ្យយោគីទាំងពីរអាចារ្យមួយសូត្រអាចារ្យមួយអត់រងាប់ទាំងអាចារ្យយោគីរងាប់ទាំងអាចារ្យយោគីបានអាចារ្យដល់ទៅអូអូឯងអូអូចង់ឲ្យអញងាប់ឯងអូអូឯងញ៉ៃមើលតែឯងងាប់តិចថាអញទៅដល់អូនលោកនេះសោយចិត្តងាប់ញោមមើលអាចារ្យអាចារ្យយោគីមួយអង្គុយក្បែរអញ្ចឹងអាចារ្យយោគីមួយអង្គុយរងាប់ហើយរងាប់មេណាមករងាប់ទៅរងាប់គ្នាឯងរងាប់ទាំងអាចារ្យយោគីរងាប់ទាំងអាចារ្យយោគីងោចុះឡើងចុះឡើងមានតែពីរហើយចង់ឲ្យងាប់មួយញោមអត់ស្រួលសោះញាតិញោមចង់យកម្នាក់ឯងអត់សូវស្រួលទៀតហើយមានអាកម្មវិធីមួយទៀតនោះអាចារ្យនោះគេចេះទៀតញាតិញោមប្រហែលជាធ្លាប់ឃើញខ្មោចមិនស្រួលអាពេលសូត្រមន្តដោះគ្រោះគេមិនបងបាយប្រគ្រោះញាតិញោមដល់អាបងបាយប្រគ្រោះហ្នឹងគេមិនយកអង្គគេមិនឲ្យម្ចាស់ផ្ទះហ្នឹងអង្គុយបែរមុខទៅរកកម្មចដើហើយសដោកជើងលើកដៃសាពះអាចារ្យហ្នឹងគេថាអ1 2 3 4 5 6 7 8 9ចង្រៃដល់សេះសោះទៅអស់ដល់ពេលគេថាអូខ្មោចណាចិត្តយកបាយខ្មោចណាឆ្ងាយយកអង្គខ្មោចណាក្រក្រចែកគ្នាស៊ីតោអាចារ្យនឹងដឹងខ្មោចមានខ្មោចក្រទៀតញោមមិនធម្មតាសង្ស័យតែអាចារ្យនៅក្បែរនេះសោះញោមដឹងខ្មោចមានខ្មោចក្រខ្មោចចិត្តយកបាយខ្មោចឆ្ងាយយងកខ្មោចណាក្រក្រចែកគ្នាស៊ីរោចែកគ្នាស៊ីគាត់ដឹងតែខ្មោចមានខ្មោចក្រអាត្មាអត់ដឹងទេញោមព្រោះខ្មោចស្លាប់ទៅអត់ដែលមានខ្មោចក្រណាញោមគ្រប់ខ្មោចទាំងអស់អត់មានខ្មោចណាមានមួយទេគឺតែស្លាប់ទៅក្រទាំងអស់ព្រោះអាត្មាថាក្រព្រោះអ្នកកើតឲ្យស្លាប់កើតមកគ្មានមានស្អីទាំងអស់កើតមកខោអាវក៏គ្មានស្លាប់ទៅវិញក៏អាវក៏គ្មានអញ្ចឹងគ្មានទាំងអស់ញាតិញោមអញ្ចឹងឲ្យតែអ្នកស្លាប់គ្មានអ្នកណាមានមួយអ្នកមានយ៉ាងណាក៏ដោយតែស្លាប់ដាច់ខ្យល់គឺក្រអញ្ចឹងហ្មងកាលពីមុនលុយទុកក្នុងកប៉ាល់បានអីបានទល់ឥឡូវនេះទុកលេងបានសុតតែហ្មងតែដាច់ខ្យល់ម៉ាត់តែ10000ក៏គេមិនទុកគេខ្វេះយកទាំងអស់បើអាចារ្យយោគីមិនខ្វេះទេអ្នកដុតមេនខ្វេះយកទាំងអស់តែបើអ្នកដុតមេនមិនខ្វេះទេភ្លើងឆេះទល់តែខ្ទេចអត់មានសល់អីមិនតិចញាតិញោមគិតមើលតែតែខ្ជូងពីរបាវមកសុតមកបដងលុបលុបមិនតាន់ដីទាំងអស់អត់មានសល់ទេបើមិនដីផេះប៉ុណ្្នឹងហើយត្រូវខ្យល់ហុយហើខ្ទេចខ្ទីទាំងអស់ចាំបានថាជីវិតយើងគ្រប់គ្នានឹងវាមានតិចញាតិញោមកុំបាច់ធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំរឿងស្អាតសង្វាតធัวសឲ្យដូចជាស្កររក្សារសផ្អែមលុយអើយអើយលុយមិនក្រអូបមិនស្អុយជាទីរាប់អានតម្រាំលុយដាច់តែម្ចាស់ប៉ុន្មានរាប់ចេះតែបានឥតមានប្រកែកទោះខ្វិនទោះខ្វាក់អ្នកមានផុតថ្នាក់ឬធនដងរែកឲ្យតែស្មោះស្ម័គ្រប្រាក់មិនដែលស្រែកទល់ខ្លួនរហែកបាត់បង់រូបកាយចំណែកនាងមាសរាប់អានដល់ផ្ទះឬយល់ភត្រាទល់តែអ្នកមានទៅមាសប្រាថ្នាអ្នកក្រលេឡាមាសថាទេទេចាំមែនទេញាតិញោមរីឯនាងពេជ្ររស្មីព្រិចព្រិចអន្ត្រឹសលើគេអ្នកមានព្រួលព្រួលពេជ្រថាទេទេពេជ្រនោះទាល់តែម៉ាក់ស្ដេះវិលវោណាចឹងបានថាដូចជាលុយក្តីដូចជាមាសក្តីដូចជាពេជ្រក្តីអត់មានប្រកាន់អ្នកមានអ្នកក្រអីទេប៉ុន្តែអើមាសពេជ្រអីបើតលអ្នកគូសំដែរបានទៅរួចឯងក្រនេះទៅមិនរួចទេតែបើលុយហ្មងអ្នកណាក៏កាន់បានដែរញាតិញោមលុយអ្នកមានក៏កាន់បានអ្នកក្រក៏កាន់បានតម្រាំគេលេងចាយអាយ៉ាស់រូបកាយអស់ហើយលីញាតិញោមជីវិតយើងហ្នឹងដរាបណានៅខ្យល់ដកដង្ហើមចេញចូលដូចលុយយើងវាមិនតាន់ទក់ទេចាំមើលតែអស់ខ្យល់អាលេងអាហ្នឹងគេចាប់ផ្ដើមកច្រាមអាហ្នឹងផលិតសារថ្មីរូបកាយយើងហ្នឹងវាដូចជាកង់ចាស់ម៉ូតូចាស់ផ្ទះចាស់ធម្មតាកង់ចាស់តែគេតែវាដាច់លីបហើយធាក់វិលបណ្ដអត់ទៅមុខអាហ្នឹងគេសេរីឲ្យអេតចាយឯងព្រោះវាចាស់ពេកហើយសេរីឲ្យអេតចាយអេតចាយគេដុតគេដំអីកពិតកពិតអីថ្លឹងគីឡូយកទៅលក់ដាក់ឡានយកទៅកន្លែងផលិតថ្មីបានប្រមាណខែចេញមកវិញថ្មីអាដែលអាដែលយ៉ាងណាមិញញាតិញោមក៏ដូចគ្នារូបកាយចាស់ចាស់ហ្នឹងមិនស្អាតយ៉ាងណាបើចង់បានថ្មីរូតចូលមេនហើយចុះព្រោះតែចេញមកវិញថ្មីហ្មងញោមអឺតែមែនណាអត់និយាយលេងទេហ៊ានស្បត់ឲ្យចុកពោះយាយនេះពិតប្រកបណាញាតិញោមមិនលេងសើចទេរូបកាយយើងនឹងដូចជាផ្ទះអញ្ចឹងផ្ទះឥឡូវហ្នឹងយើងថាផ្ទះហ្នឹងឥឡូវរៀងគ្រាន់បើបន្តិច20 30ឆ្នាំទៀតទៅផ្ទះហ្នឹងចាស់ទ្រុឌទ្រោមដល់តែចាស់ទ្រុឌទ្រោមម្ចាស់ផ្ទះគិតថាទេគួរតែសេរីកន្លែងថ្មីផ្ទះថ្មីព្រោះអានេះដូចមិនទេសោះ អញ្ចឹងដល់បានលុយមកធ្វើថ្មីដល់ធ្វើថ្មីអាចាស់ហ្នឹងគេលេងហ៊ាននៅគេរុះចោលហើយរូបកាយយើងនឹងក៏អញ្ចឹងដែរញាតិញោមដល់ពេលដល់វេលាអន់ជាងកត់អស់ទៀតញាតិញោមកត់អស់បើសិនជាជិះម៉ូតូជួបកដាលផ្លូវបើអត់មានម្ចាស់ដាក់គូតម៉ូតូមកដាក់កែបម៉ូតូមកកែបកង់មកយកមកធ្វើអស់សម្រាប់បបរដាំបាយអញ្ចឹងមែនទេដល់រូបកាយយើងបើថាជិះមកឃើញចងាងតាមផ្លូវគ្មានអាណារើសដាក់គូតឡានទេចឹងមែនមិនមែនញាតិញោមបងគេខ្លាចដូចកន្លែងនោះខ្មោចអូវាងឯង3គីឡូ2គីឡូមិនហ៊ានជិះកាត់ទេមនុស្សយើងនិយាយឲ្យអន់មែនទេអន់អន់ជាងមន់ទៅទៀតទៀតញោមគិតមន់1គីឡូប្រហែលញោមមេក្រមុំ17000អានឹងមេក្រមុំចុះមន់មេម៉ាយ1គីឡូប្រហែលទៅទៅមនុស្សយើងមានក្រមុំមានម៉ាយមន់ក៏វាមានមេម៉ាយវាមិនមេម៉ាយអូ18000ងាប់ហើយដឹងទៀតណាអូធ្លាប់ទិញមន់ម៉ាយទៀតអូថ្លោមធំមកមែនអ្នកស្រុកនេះណាអស់តោះហើយណាហ្នឹងហើយអញ្ចឹងបានថាមនុស្សយើងដល់តែគិតឲ្យវាច្បាស់លាស់មែនទេនោះអន់ជាងមន់ទៅទៀតបានអាត្មាថាអន់មនុស្សយើងងាប់គ្មានអាណាស៊ីទេបើមន់វិញងាប់រត់តែថ្លើមឲ្យកោះមែនមែនណាតែទិញមកឥឡូវអត់មានកោះអត់មានថ្លើមបំរោរឿងអ្នកលក់ទៀតឥឡូវតែបើមនុស្សយើងគ្មានហ្វ្រីឲ្យភ្លូមួយស្ងោស៊ុបគ្មានអាណាហ៊ានលក់ចឹងមែនមិនមែនញាតិញោមណាដោយអាម៉ូតូបុកឡានបុកកដាលផ្លូវអាភ្លូដោយភ្លូអាថ្លើមដោយថ្លើមគ្មានអាណារើសយកទៅឆាយអត់តែបើគោហ៊ានតែអញ្ចឹងអត់ឃើញមនុស្សមួយអានេះភ្លូរបស់អញអានេះភ្លូរបស់អញដាក់យកទៅអស់ឥឡូវមែនមិនមែនញាតិញោមចឹងបានថាមនុស្សយើងនឹងវាតម្លៃថ្លៃអាកន្លែងដែលថារស់នៅមានគុណធម៌ឲ្យគេអាណិតឲ្យគេស្រឡាញ់ទេហើយបើថារស់នៅឲ្យគេស្អប់គេខ្ពើមគេលេងស្រឡាញ់គេអាណិតគេលេងចូលចិត្តគេលេងត្រូវការហើយអាហ្នឹងចាប់ផ្ដើមអន់ហើយអត់តន់ងាប់ផងអន់ហើយដល់ងាប់រត់ទៅអន់មែនទែនគ្មានអាណាទៅចូលបុណ្យសោះញោមបើទៅទៅដែរចូល3000អីវិចមកប្រហែល2ស្បោងអីណាហ្នឹងគេទៅបើថាទៅដោយស្មោះត្រង់គ្មានសង្ឃឹមទេអូនចឹងមែនទេយាយប៉ាយាយប៉ាហើយបើអ៊ីនោះដឹងមន់ម៉ាយទៀតអើច្បាស់ឡងអូចឹងទេកណាចឹងបានថាសាច់មន់ថ្លៃជាងសាច់មនុស្សឆ្ងាយសាច់គោក៏អញ្ចឹងសាច់ជ្រូកក៏អញ្ចឹងសត្វងាប់មានគេយកទៅស៊ីបើមនុស្សយើងងាប់គេខ្ពើមគេខ្លាចបើរត់ដុតល្អបើថាទុកមកហ្នឹងតាមមួយអាទិត្យមិនបាច់និយាយទេហើមប៉ោងស្អុយហ៊ូទាំងអស់តំបន់លោកទៅក៏ឆាកខ្មោចហ្នឹងឆាកញាក់ជើងដែរញោមអាត្មាធ្លាប់ទៅឆាកខ្មោចលងទឹកឆាកញាក់ជើងតតាប់ដែរទៅញើសនិយាយពីហូធំចកេះមកខោមរហូតវាភីនោះញាក់ឡើងញ័រលើមែនយើងនឹងមិនសូវធ្លាប់ឲ្យថែមធំក្លិនទៀតអូយគ្មានស្អីស្អុយយើងនោះទេញោមមកស្អុយគ្មានណាស្អុយយើងនោះទេខាននឹងងូតទឹកតែមួយអាទិត្យឥឡូវមិនបាច់និយាយបន្លងចន្ទថាខានមួយអាទិត្យនៅទៅក្អូបដែរពួកគេកំឡោះធ្វើម៉េចក៏នៅទៅក្អូបមានដូចញោមឯងមិនជឿមិនបើមិនជឿមកហាត់មិនអាមនុស្សនិយាយពិតប្រកបហ្នឹងធ្វើចូលចូល 100ជាងដែរហ្នឹងហើយអញ្ចឹងបានថាណាអញ្ចឹងបានថារស់នៅឲ្យគេអាណិតឲ្យគេស្រឡាញ់ចាក់ចេញឲ្យគេអាល័យញាតិញោមកុំរស់នៅគេស្អប់ទៅបាត់គេរត់តែប្រយុទ្ធថែមអាហ្នឹងអត់ល្អទេលេយ៉ាងណាឲ្យគេស្រឡាញ់ឲ្យគេចូលចិត្តហើយរៀនធ្វើល្អសម្រាប់ខ្លួនឯងមុននឹងធ្វើល្អជាមួយអ្នកដទៃធ្វើល្អចេញពីខ្លួនឯងសិនធ្វើអីមួយសម្រាប់ទីពឹងខ្លួនឯងកុំពឹងគេពេកញាតិញោមរឿងអ្នកដទៃពឹងបានម្ដងមកកាលតែពឹងញឹកពេកគេលែងឲ្យយើងហើយដោយអារឿងរៀនខ្ចីគេហ្នឹងណាគេថាស្គាល់គ្នារាប់អានគ្នាកុំខ្ចីលុយគ្នាអាហ្នឹងបានស្គាល់បានយូរឯងស្គាល់គេចិត្តបានណា3000ណា2000មើលអូប៉ះណាមិនដឹងប៉ះឡុងច័ន្ទថាឲ្យតែមួយសារទេកាប់ថ្មយ៉ាងណានឹងលើក្រោយងាប់មកទៀតមករោមិនអត់មិនបានផងព្រោះស្អប់ណាស់ណាខ្ចីលុយមើលតែបើអាត្មាខ្ចីគេបានតែគេខ្ចីអាត្មាអត់បានមកឆ្លាតដល់លោកនេះវយណាអញ្ចឹងបានថាចង់រាប់អានអ្នកណាម្នាក់អើបើគេមានចិត្តគេឲ្យយើងហ្មងអាហ្នឹងអត់អីទេណាអាគេមិនហាមិនថាផងឲ្យយើងរត់ទៅរកគេនេះអាបើអាសន្នខ្លាំងអីទៅម្ដងអញ្ចឹងទៅហើយកុំលេងអាបានស្រួលលើក្រោយទៅទៀតអាហ្នឹងប្រយ័ត្នខ្លួនទៅហើយអាហ្នឹងប្រយ័ត្នខ្លួនទៅហើយអាហ្នឹងដឹងតែបែកបាក់ឲ្យសាមគ្គីជឿអាត្មាទៅអាត្មាអត់ដែលខ្វល់ទេញាតិញោមនៅរឿងខ្ចីរបស់គេអីមិនដែលខ្ចីទេ បើថាគេមានគេឲ្យយកបើថាឲ្យទៅខ្ចីគេមិនខ្ចីទេហើយឲ្យបើតិចតិចមិនសូវយកតែបើច្រើនអានឹងយកចេះវិញណាចូលតិចពេកបើយើងយកគេមើងងាយយើងអើយលោកស្អីនេះឯងឲ្យតែប៉ុណ្ណឹងយកដែរវើគេនេះគេមើងងាយយើងអញ្ចឹងបើថាចាប់ពី1លាន2លានអញ្ចឹងទៅអានឹងដឹងឲ្យយកព្រោះអានឹងវាស្រួលខ្លួនបន្តិចណាបានវាមានតម្លៃឲ្យវាមានតម្លៃហើយឯង20000ខ្មែរហ្នឹងយកដែរមិនចេះខ្មាស់គេទេអាត្មាមិនរឹកអីទេបើញាតិញោមខ្លះប្រគេនអាត្មា10ដុល្លារអីហ្នឹងតាមវិញអាត្មាខ្ជិលបើកឥឡូវនៅហ្នឹងគេយកទៅណាយកយកទៅពួកវាភ្លេចលេខកូដអស់ហើយវាយូរឆ្នាំយូរខែទៅហើយវល់គាត់ចូលអំជីគាត់លេខគាត់ឲ្យកើតគាត់ឲ្យកើតគាត់ឲ្យលេខវាច្រឡំដៃទៅបាទទៅទៅណាទៅធ្វើប៉ុននេះធ្វើប៉ុនឲ្យអ្នកវិញណាគ្នាធូធាតិចទៅធ្វើមិនតាមណែហ្នឹងទៅហ្នឹងហើយអ្នកវិញខ្លះហ្នឹងគ្នាមិនសូវមានប្រមាណនេះខ្ចីគេដែរហ្នឹងអ្នកណាមានមានអ្នកណាអត់នៅអត់ហ្នឹងញាតញោមអ្នកណាដែលអត់អត់ជាងគេគ្មានអ្នកណាហ្នឹងគឺលោកហ្នឹងមកញោមអត់គ្មានចេះមានអីគេទេលោកតាអាវខោគ្មានអីគេក្រាស់សុតសក់ក៏អត់ស្អីក៏អត់តែអញ្ចើមក៏អត់ទៀតញាតញោមឥឡូវទៅដោះបានតិចតិចតិចទៀតនឹងអស់ទៀតឥឡូវណាចាំបានថារៀនធ្វើទីពឹងសម្រាប់ខ្លួនឯងញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក្នុងគម្ពីរខុទ្ទកនិកាយ3ដល់លេខ52ទំព័រ55នៅក្នុងអត្តវៈណាព្រះអង្គសម្ដែងថាអត្តាហិអត្តនោនេថោកោហិនេថោប្រោសិយាអត្តាហិសតន្តេននេធាំងលបតិទុលភាំងព្រះអង្គសម្ដែងថាខ្លួនជាទីពឹងរបស់ខ្លួនអ្នកដតីទីពឹងមិនដាច់បានអ្នកដតីធ្វើជាទីពឹងមិនដាច់បានបុគ្គលការបើមានខ្លួនបានទូនមានដល់ល្អហើយរមែងបាននៅរមែងបាននៅប្រយោជន៍ដែលគេបានដោយកម្រហើយព្រះអង្គសម្ដែងបន្តទៀតថាសុទ្ធិអសុទ្ធិបច្ចតាំងញញោអញ្ញងវិសោទយេណាវាចូលខ្យល់ញោមបាច់បិទសិនណាបានន័យថាបរិសុទ្ធមិនបរិសុទ្ធមានតែចំពោះខ្លួនឯងទេអ្នកដតីនឹងធ្វើឲ្យយើងបរិសុទ្ធមិនបានឡើយអញ្ចឹងយើងដឹងថាខ្លួនយើងស្អាតមិនស្អាតត្រឹមត្រូវមិនត្រឹមត្រូវគឺយើងដឹងខ្លួនយើងហ្នឹងឃើញទេធ្វើល្អបានប្រមាណដងធ្វើអាក្រក់បានប្រមាណដងយើងដឹងខ្លួនយើងហើយប៉ុន្តែមនុស្សយើងវាខូចតែចេះខូចតែអាល្អហ្នឹងចាំអាឯងធ្វើអាក្រក់អត់ដែលចាំហើយបើអួតប្រាប់គេអួតតែល្អសុទ្ធតែមកអូខ្ញុំមិនចេះខ្ញុំមិនចុះហើយបើនិយាយគេវិញចេញមកអាក្រក់ទាំងអស់ហើយពាក្យមួយគេថារឿងណាដែលត្រូវច្រើនតែនៅលើខ្ញុំអាខុសតូចខុសធំច្រើនតែនៅលើគេកំហុសខ្លួនឯងថ្លៃមិនសូវចេញទេបើកំហុសរបស់គេឃើញផងឮផងតិចទៅវាអញ្ចេះតិចទៅវាអញ្ចោះដូចកូនអញ្ចឹងកូនគេហ្នឹងឲ្យចេះកូនគេហ្នឹងឲ្យចេះល្អតែកូនគាត់នៅល្អតែកូនគាត់ទៅរៀននៅពេញរៀន4ឆ្នាំបានតែ2ឆ្នាំពោះធំ3ខែហើយហើយមកអួតថាឯងគ្រាន់បើទៀតណាញោមហើយម៉ាក់ម៉ាក់នេះអីអាហ្នឹងវាមិនខុសអីនៅស្រុកស្រុកត្រាំងកូនកំមុំគេមួយគេថាត្រឹមត្រូវកូនគេមិនដែលដើរហើរទៅណាចង់ដឹងថាកូនគេទៅឯណាមកឯណាមើលតែតំណប់ជើងបើតំណប់ជើងនៅកម្មជាដើមមិនដែលទៅឯណាកូនគេល្អព្រោះឪម៉ែគេដេកក្រោមកូនគេដេកលើមានអីគេប្រាប់ថានោះកូនពួកឯងជិះម៉ូតូមួយប្រុសវាទៅបាត់ហើយអូអញប្តឹងយកលុយឲ្យលូហ្នឹងមកគ្រាន់បើឯណាអញកូនអញមិនចេះផ្ដេសផ្ដាសទេប្រាប់មើលតែតំណប់ជើងគ្មានទៅឯណាទេអើបានទៅណាតំណប់ជើងវាទុកនៅហ្នឹងដើម្បីការពារកុំឲ្យឪវាថាឯងដើរលេងឪវាថាតំណប់ជើងនៅកូននៅហើយតំណប់ជើងនៅប៉ុន្តែវាមាននៅឯណាដល់គេប្រាប់ភាសាខឹងនៅឃើញបើសិនជាមិនពិតប្តឹងហ្មងដល់ឡើងទៅដល់ផ្ទះមើលក្នុងបន្ទប់មានឃើញកូនឯណានៅតំណប់ជើងកូនទៅបាត់ឈឹងអញ្ចឹងដល់អញ្ចឹងទៅបានស្អីណាបានភ្ញាក់ខ្លួនខ្មាស់គេអញ្ចឹងកុំអីរកប្តឹងគេទៀតចឹងមកថាហ្នឹងហើយញាតិញោមគិតពិចារណាផងការពារប្រសើរជាងព្យាបាលកិត្តិយសគេឈ្មោះជារឿងសំខាន់អាលុយកាក់ប្រាក់កាសវាកើតក្រោយចឹងមែនទេញាតិញោមការងារអីក៏ដោយឲ្យវាច្បាស់លាស់ឲ្យវាត្រឹមត្រូវបរិសុទ្ធមិនបរិសុទ្ធមានតែខ្លួនឯងទេបានដឹងច្បាស់អ្នកដទៃអត់ដឹងរឿងយើងទេចឹងយើងគូគិតពិចារណាថាត្រូវធ្វើយ៉ាងម៉េចល្អត្រូវធ្វើយ៉ាងម៉េចមិនល្អហើយលើពេលនេះកូនចៅទាំងអស់គ្នាបានធ្វើអំពើល្អដ៏ធំគឺថាបានធ្វើបុណ្យខួបគម្រប់100ថ្ងៃដើម្បីឧទ្ទិសកុសលជូនដល់បុព្វការីដែលស្លាប់ទៅមិនដឹងទៅម្ដុំណាទេមានដែរយូរសពឃើញដូនតាទៅម្ដុំណាទេអត់ដែលហើយចាំមិនសួរលោក បើលោកមិនដឹងខ្យល់អីដល់គ្នាហ្នឹងហើយវ៉ែនតាមិនដាក់ភ្នែកទៅដាក់ដាក់លើក្បាលទៅវិញហើយចុះមិនដាក់ភ្នែកទៅខ្លាចអីបើយើងមើលនេះហ្នឹងមិនមិនមុខនេះមុខភ្នែកនេះភ្នែកមើលមិនច្បាស់ទេព្រោះថាបាននឹងកតុយលេខទូចយ៉ាងណាក៏មើលច្បាស់ដែរមុខនេះចេះតែនិយាយចេះតែចឹងមែនទេញោមណាអីដាក់វ៉ែនតាស្អាតដល់កម្រិតទៀតមុខនេះមុខនិយាយដើមកូនចោះហ្នឹងមុខនេះញោមមុខមុខនេះ slow ទេញោម slow ទេមុខនិយាយនេះ slow ទេសូវចេះមកប្រហែលទេប៉ុន្តែបើថាមកបនគេបាត់តំណប់ជើងតែសងសឹកវិញ5គូហ្នឹងយល់មិនស្រួលទេមិនអីយកណប់ជើងកាចាស់ណាថ្មីថ្មីយកទាំងអស់ជឿទេសូវទុកចិត្តតាមមនណាក៏តតមននឹងពងឲ្យញោមជឿអាត្មាតែព្រាបណាធ្ងោព្រាបនឹងថត់ពាក្យចាស់គេថាអញ្ចឹងប៉ុន្តែព្រាបខ្លះធ្ងោអត់ថត់ទេព្រោះព្រាបព្រាបពុលថ្នាំអានឹងធ្ងោដែរធ្ងោបានណា1ម៉ោង2ធ្លាក់ដុតមកពុលថ្នាំអង្គត្រិនណាគេដាក់ស្រូវឯណាងត់តាទេញោមចឹងបានថាថ្ងៃនេះគឺយើងបានដឹងគុណចំពោះលោកអ្នកដែលមានគុណពោលគឺលោកឪពុកណាហើយចុះលោកម្ដាយនៅទេនៅទីគុណនៅហើយអ្នកម្ដាយទេនៅអង្គុយឆ្ងាយមកអង្គុយក្បែរក្បែរនេះអត់ហើយអេអ្នកតាំងផ្កានេះក៏ដល់កដែរលោកអើយផ្កាខ្វះកន្លែងដោតមកដល់ផ្លែដូងហើយហើយស្រុកនេះអត់ណយទៀតណា ផ្លែគេទៅវិញអូផ្លែគេនេះផ្កានេះផ្កាសពូនទៀតហ្នឹងណាផ្កានេះបេះពីព្រលឹមបេះពីព្រលឹមស្អីថាបេះភ្លាមដាក់ភ្លាមទៅថាទុកពី3ម៉ោងស្វាត់វិញណាណាគាត់ទៅបានប្តីយកកាចាស់រត់ចឹងទៅបូជាផ្កាចាស់បានប្តីកាចាស់ហ្នឹងឲ្យសំមុខយីប៉ែហ្នឹងឲ្យសំមុខយាយហ្នឹងអូលេងយកត្រូវហ៎ណាស់នេះហើយមិនដឹងយកស្អីទៀតទេញោមបើមនុស្សស្រីអាត្មាគិតច្បាស់ណាដឹងច្បាស់មនុស្សស្រី 95% ច្បាស់ឡោះមើលមិនចេះប្តេសផ្ដាស់ដូចមនុស្សប្រុសទេញោមទោះបីជាប្តីទៅឯណាទៅឯណីស្លាប់ប្រត់ប្រាស់លេងលះគ្នាក៏គាត់មិនចង់បានទៀតដែរព្រោះខ្លាចគេធ្វើបាបកូនអញ្ចឹងហើយបើតាមមនុស្សប្រុសវិញដកតឡុងចន្ទថាមួយជីងគ្មានកើតទាំងអស់ញោមកាលពីក្មេងស្រឡាញ់ក្មេងចាស់ចិត្តងាប់នៅទៅរកក្មេងអត់ដែរអញ្ចឹងបានថាណាវាពិបាកអញ្ចឹងតែបើមនុស្សស្រីគឺចិត្តនឹងស្រីចិត្តនឹងហើយបើស្រីអញញ៉ៃវាភាកតិចហ្នឹងវាមានដែរហើយបើស្រីណាដែលអញញ៉ៃហ្នឹងគេស្អប់ហ្មងនិយាយទៅគឺស្អប់ហ្មងអ្នកភូមិអ្នកស្រុកគេស្អប់ហ្មងអាប្រុសខូចនេះអានេះវាជាពូជរបស់ប្រុសទៅហើយតែអញ្ចឹងតែបើស្រីខូចស្រីមិនល្អវិញអត់ទេអត់កើតទេញាតិញោមអញ្ចឹងបានថាវាខុសគ្នាមនុស្សស្រីនឹងហើយប្រុសនឹងវាខុសគ្នាខុសគ្នាទាំងថាស្រីស្រីប្រុសប្រុសប្រុសសក់ខ្លីស្រីសក់វែងវាខុសគ្នាអញ្ចឹងស្រីពាក់កវលប្រុសអត់ពាក់កវលអូពាក់ដែរមិនដឹងវាមិនហ្នឹងអូពាក់ឲ្យចង់សក់ទីទុយទៀតប្រុសពាក់កវលពីដើមតើឡាវាកើតជំងឺស្អីគេនោះបានគេឲ្យពាក់ឧបមាថាបើវាធំខាងឆ្វេងពាក់ខាងឆ្វេងធំខាងស្ដាំពាក់ខាងស្ដាំហើយគេឲ្យពាក់តាមជាហៀងគេឲ្យពាក់2ទេប៉ុន្តែឥឡូវនេះមួយខាងវាពាក់7អាខ្លះមួយខាងពាក់5បែបអាហ្នឹងវាកើត5ស្រួលញោមបាទពាក់វាពាក់ផ្ដាំដូនផ្ដាំតាវាដល់ថ្នាក់ហ្នឹងណានៅចង់សក់ទីទុយទៀតពីដើមស្រីទុកសក់វែងប្រុសទុកសក់ខ្លីឥឡូវនេះប្រុសក៏វែងស្រីក៏វែងប្រុសខ្លះវែងដោយថ្មកាលទៅធ្វើប៉ាសពតមើលពីក្រោយស្រីសក់ស្រីមុខស្តៀងស្រីដល់សំលេងដូចខ្មោចងាប់សំលេងណាសំលេងខ្ទើយនោះណាអាត្មាមួយជាតិនេះអត់ត្រូវទេខ្ទើយញោមវាខុសគ្នាវាឆុងគ្នាចឹងបានថាហើយដល់អ្វីប៉ាសពតដាក់ភេទស្រីអាណាទៅគេវៃឲ្យគេថាអត់ទេភេទប្រុសដាក់ប្រុសតែកុហកអត់បានគេចង់ថាគេនឹងស្រីស្រីអីបើសំលេងដូចគោបាយកហ្នឹងនេះបើសំលេងដូចស្រីទៅវាក្រន់បន្តិចចឹងបានថាឥឡូវនេះវាត្រឡប់ត្រឡិនអស់ហើយញាតិញោមចឹងសូមឲ្យកូនចៅទាំងអស់គ្នាពិចារណាថ្ងៃនេះណាដឹងគុណមេត្តាបិតាធ្វើបុណ្យកុសលឧទ្ទិសបញ្ជូនទៅឲ្យគាត់មិនដឹងថាគាត់ទៅកើតតណាតណីទេប៉ុន្តែទឹកចិត្តយើងជាអ្នកមាននៅកតញ្ញូតាធម៌មានការដឹងគុណ មេត្តាបៃតាទោះបីជាធ្វើទៅដល់ក្តីមិនដល់ក្តីក៏ចិត្តយើងនៅតែស្មោះសរស្មោះត្រង់ជានិច្ចហើយមិនចំពោះតែកម្មវិធីបុណ្យនេះមកពេលទេញាតិញោមហើយពីបុណ្យនឹងថ្ងៃសិលក្តីលោកបណ្ឌបាតក្តីក៏យើងមានឱកាសមានពេលវេលាដើម្បីនឹងធ្វើទានជាមួយសង្ឃហើយឧទ្ទិសទៅបានដូចគ្នាពីព្រោះអ្នកដែលស្លាប់ទៅនេះញាតិញោមដោយអាត្មានិយាយពីខាងដើមថាកើតអត់មានស្អីទេទៅវិញក៏អត់មានយកស្អីទៅតាមដែរអញ្ចឹងអ្វីដែលទៅតាមអ្នកស្លាប់អត់មានរូបទេគ្រាន់តែឈ្មោះមានតែនាមទេគឺនាមនាមធម៌អត់មានរូបបានន័យថាមានតែឈ្មោះគឺបុណ្យនិងបាបប៉ុណ្ណឹងទេពេលដែលយើងដាច់ខ្យល់ទៅវិញហើយអាពីរហ្នឹងវាប្រទាញប្រទង់គ្នាបើយើងធ្វើល្អច្រើនបុណ្យច្រើនទៅកើតមនុស្សទេវតាទៅតាមបញ្ញកម្មយើងអញ្ចឹងចុះតែបើយើងធ្វើបាបអកុសលខ្លាំងវាទាញទៅកន្លែងអាក្រក់ដល់បានទៅកាន់កន្លែងល្អទេញាតិញោមអញ្ចឹងសូមឲ្យយើងទាំងអស់គ្នាបើមានចិត្តអាណិតសន្តោសប្រោះប្រណីដល់ពពួកញាតិមានតែធ្វើបុណ្យកុសលបញ្ជូនទៅតាមប្រយៈប្រសងលោកមិនមានសិលប៉ុណ្ណោះទេយើងធ្វើទៅយើងឧទ្ទិសទៅឲ្យបានត្រឹមត្រូវទៅមិនអាចហុចមិនអាចឲ្យមិនអាចជូនអ្វីដោយផ្ទាល់ដៃបានទេបើគាត់នៅរស់អានឹងយើងអាចឲ្យរបស់អីដល់ផ្ទាល់ដៃបានជូនបានតែដល់បាត់បង់ជីវិតដូច្នោះមិនអាចយកអ្វីទៅឲ្យបានទេដោយខ្សែចិនខ្លះគេដុតទាំងផ្ទះទាំងអីគ្មានសង្ឃឹមទេញាតិញោមបើដុតឲ្យចេះបានផ្ទះណាគាត់នៅដល់ដុតដុតផ្ទះនឹងអានឹងបានគាត់នៅផ្ទះក្បឿងពីរខ្នងត្រូវតែដុតអាពីរខ្នងនឹងឲ្យគាត់ព្រោះគាត់នៅផ្ទះណាត្រូវតែដុតផ្ទះនឹងឲ្យគាត់តែបើគាត់នៅផ្ទះក្បឿងឯងទៅដុតកដាឲ្យគាត់អត់សង្ឃឹមទេលុយក៏ដូចគ្នាបើចង់ឲ្យម៉ែឪចាយស្រុកនឹងដុតអាលុយមែនទេកុំដុតអាលុយខ្មោចអាលុយខ្មោចគឺលុយខុសច្បាប់បើលុយខុសច្បាប់ចាយនៅមនុស្សគេចាប់ដាក់គុកបើឲ្យចដូនជាតាចាយក៏គេចាប់ញាត់គុកដែរអត់មានពេលវេលាបានចេញទេញាតិញោមប៉ុន្តែបើនិយាយតាមផ្លូវធម៌អ្វីដែលសម្រេចដល់អ្នកស្លាប់គឺសង្ឃមហិសុបតិដ្ឋិតាទានតម្កល់ល្អឲ្យចំពោះសង្ឃទាយកាណាំងឧទ្ទិសសេនៈអ៊ីទាំងណូញាតីណាំងហោតសុគតាហោតញាតយោទាននេះបុណ្យនេះចូលសម្រេចដល់ញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយរបស់ខ្ញុំមេត្តាទទួលចំណែកបុណ្យនេះហើយចំណែកទាននេះហើយដល់នៅសេចក្តីសុខផងចុះយើងបញ្ចូលន័យឲ្យវិព្រោះស្ដាប់ទៅតែប៉ុណ្ណឹងពេកកៅបាត់ទៅហើយតែបើសិនជាអត់មានសម្លៀកបំពាក់បញ្ចប់សារដកមានស្បង់ចំពោះនេះយើងប្រគេនចំពោះសង្ឃឧទ្ទិសទៅសម្រេចអ្នកចិត្តចិត្តអ្នកស្លាប់ចង់បានអ្វីគឺបាននឹងដូចបំណងនឹងឯងសូមអនុមោទនាម៉ោង3ហើយសូមអនុមោទនា3:17នាទីហើយប្រញាប់ទៅមកកន្លែងទៀតហ្នឹងហើយមកកន្លែងហ្នឹងវាមិនរស់ទេញាតិញោមប្រហែលញោមផងមួយថ្ងៃការ3ផងបុណ្យ2ផងនៅតែជ្រូកអត់មានអីស៊ីអានេះមកស្បោកណោះអត់អីស៊ីជ្រូកស្អែកតែមនុស្សជ្រូកអត់ហើយចោះតម្រាំលោកស្អីគេមកក្រេនឹងរស់អីទៅមិនរួចទេញោមអាត្មារាល់ថ្ងៃនេះក៏ចិញ្ចឹមលោកដែរក្រោលថ្ងៃនេះនៅវត្តមួយថ្ងៃមិនក្រោមទេពី50000 40000 50000ហ្នឹងគ្រាន់តែប៉ាវភេសជ្ជៈលោកឆាន់នៅវត្តហ្នឹងអាត្មាធ្វើបុណ្យអញ្ចឹងធ្វើបុណ្យអញ្ចឹងឥឡូវគិតថាថ្ងៃប្រមាណនេះចង់អញ្ជើញញោមមកញោមប្រុសញោមស្រីមកភ្នំបរិយវៃចេញជាបកងស្ងោម្ដងវាអស់ប្រមាណលុយ1គីឡូអាលេខ1 8ដល់100000ដាក់3គីឡូមកតើវាអស់ប្រមាណលុយហើយម៉ែឪដាក់អីណានេះម្ដងអើគោបរិយណាគេល្បីបកងធម្មជាតិណាញោមឯងមិនតន់ដឹងរឿងបើគ្មានលុយគ្មានណាឲ្យស៊ីទេហ្នឹងឥឡូវប៉ុណ្ណេះលើប៉ុណ្ណេះចាស់ញាតិញោមពុទ្ធបរិស័ទចាំមើលចាំសុំអីនិយាយនឹងសុំលេខទូរស័ព្ទខ្ញុំណាស់ហ្នឹងឲ្យចង់ញ៉ែឡុងយ៉ាន់ថាអីយកទៅសូមដល់គាត់ខ្វាត់កទួតកសាំង7ហ្នឹងហើយចង់អីយាយចង់អីសូតាក្នុងរ៉ាឌីយ៉ូឥឡូវមើលឲ្យច្បាស់អូមើលច្បាស់ចង់មើលច្បាស់តមកចិត្តនេះឥឡូវប៉ុណ្ណេះចុះអញ្ចឹងសុំខន្តីអភិទោសហើយអ្នកតាមដានតាមពេកអីចាំជួបគ្នានៅតកែវម៉ោង4 4កន្លះហ្នឹងឥឡូវប៉ុណ្ណេះហើយលើលោកខ្វះខាតសូមអធិស្ឋានប្រម៉ែប្រមូលបុណ្យកុសលជូនចំពោះបុព្វការីម្ចាស់បុណ្យហើយជូនបុណ្យញាតិញោមស្រីប្រុសពុទ្ធបរិស័ទទាំងក្នុងក្រៅប្រទេសទាំងអ្នកស្ដាប់តាមគេហដ្ឋានក្តីក៏សូមបានបុណ្យបានកុសលស្មើគ្នាសូមអនុមោទនាការចូលរួមសម្ដែងចប់តែប៉ុណ្ណេះអេវ៉ាំង ឯងបណ្ឌុបលាសោវៈទានិសិខ្លួនអ្នកក្នុងកាយឥឡូវនេះជាបុគ្គលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងឥឡូវញាតិញោម60ជាង70ជាងនឹងកំពុងតែទុំឯណាញាតិញោមប្រងប្រងមកលបេះហើយតែមិនដឹងកាលអាហ្នឹងនៅលើសំពាយបនដែរញាតិញោមបើសិនជាបនក្រាស់ក្រែលចេះតែនៅបានយូរដល់94ដូចកុងអញ្ចឹងទុំម្លេះឯងតែបើសំពាយបននឹងមិនសូវក្រាស់ក្រែលទេញាតិញោមកង្ហាលនឹងដាក់បែរទៅព្រះអង្គគ្រូចុះអាត្មាមិនបាច់ក៏បានដែរញោមព្រោះខានងូតទឹក3ថ្ងៃថ្ងៃនេះហ៎ងាពេកញោមចាញ់ល្ងាមនុស្សឆ្នាំទុនសាយហ្នឹងគឺចាញ់ទឹកណាស់ញោមស្រង់សូវញឹកទេញោមបើមនុស្សយើងប្រងឲ្យស្អាតបែកងូតក៏ស្អាតដែរញោមយល់ញោមក៏សមមុខក៏ស្អាតចឹងញាតិញោមចឹងទៅបានហើយឥឡូវយើងពិចារណារឿងដំណើរជីវិតយើងរូបកាយយើងញាតិញោមមិនខុសពីស្លឹកឈើទេញាតិញោមនៅក្មេងហ្នឹងគឺស្លឹកឈើខ្ចីមែនទេដល់60ជាង70ជាង80ជាងអានឹងទុំហើយធម្មតាស្លឹកឈើទុំបើសិនជាទុំហើយមិនចាំបាច់កាត់ក៏វារលេះដែរចាំមែនទេញាតិញោមផ្លែឈើដែលទុំវាមិនអាចនៅជាប់ដើមយូរទេមែនទេដល់ពេលវេលាគឺវារលេះកឯងចំណែកនាងជ័យគេទូលគេរេគេកាប់បន្ទុំផ្អែមក្រំបើដែររៀងផ្លែក៏សមតោះតែមាសមុំចូលរលេះកចាស់ចាស់ខ្លះចឹងដែរនឹងវាបញ្ចូលត្រូវរឿងអូធ្វើកាច់កកាច់ស្រង់អានឹងត្រូវរឿងណាបញ្ចូលត្រូវរឿងបាច់ខ្ចីទេលុយគ្មានឲ្យសោះហ្មងបើនិយាយត្រូវរឿងខ្ចី10000ឲ្យ50000ញឹមញែមចេះបញ្ចូលយ៉ាងហ្នឹងណាប៉ុន្តែចាស់យើងនេះធំត្រូវទាំងអស់គ្នាហ្នឹងចាស់យើងនេះហើយមកមុខអ្នកធំត្រូវគេធំត្រូវជាងគេញោមផាន់នេះហ្នឹងបងធំត្រូវធ្វើខ្លួនអ្នកមិនដឹងថាជំទាវមកពីណាណាញោមហ្នឹងហើយព្រោះគាត់អ្នកប៉ុនអ្នកទៀនស៊ីដាច់ញោមញោមម្ដុំនេះអស់លីងហ្មងឃើញមើលទៅត្រឹមត្រូវញាតិញោមស្លូតមិនសូវចេះនិយាយដើមគេទេញោមបើនិយាយមកឲ្យគេលឺទេស្ងាត់ស្ងាត់ស្ងៀមស្ងៀមអីហ្នឹងតែចឹងមានរបៀបមនុស្សមានរបៀបញោមណាត្រឹមត្រូវទោះបីជានិយាយយ៉ាងណាក៏យើងមានព្រំដែនឥឡូវយើងពិចារណារឿងដំណើររូបកាយយើងបន្តទៀតមិនខុសពីស្លឹកឈើទុំទេស្លឹកឈើទុំជួនកាលដល់ពេលវេលាវារលេះឯងជួនកាលមិនតាន់រលេះតែមានខ្យល់មកភឹបធ្លាក់មកឯងយ៉ាងណាមិញញាតិញោមក៏ដូចគ្នាណាដល់ពេលវេលាដូចញោមលោកតាបាសក់ហ្នឹងគាត់94ហើយគឺផ្លែឈើគឺទុំរលេះអត់មានអ្នកណាទៅបេះទេស្លឹកឈើគឺវាទុំហើយរលេះដោយខ្លួនឯងអត់មានអ្នកណាទៅទាញទៅកាប់អីទេណាប៉ុន្តែស្លឹកឈើហ្នឹងវាមិនមែនដល់ទុំបានចាកពីដើមជួនកាលខ្ចីហ្នឹងក៏អាចចាកពីដើមដែរអាហ្នឹងពិចារណាដល់ក្មេងក្មេងយើងហ្នឹងសេចក្តីស្លាប់មិនប្រកាន់ចាំដល់ចាស់ទេជួនកាលក្មេងហ្នឹងក៏ទៅដែរបានព្រះសម្មាសម្ពុទ្ធព្រះអង្គប្រៀបធៀបម៉េចសង្ខារទាំងឡាយមានសេចក្តីប្រៀបធៀបនឹងអីញាតិញោមនឹងដើមចេកមែនទេវិញ្ញាណមានសេចក្តីប្រៀបធៀបនឹងកលមាយាសង្ខារទាំងឡាយលោកប្រៀបធៀបទៅនឹងដើមចេកនឹងញាតិញោមពិចារណាមើលដើមចេកអាម៉េចបានអ្នកប្រាជ្ញទាំងឡាយឲ្យពិចារណាប្រៀបធៀបទៅនឹងដើមចេកពីព្រោះដើមចេកដូចសូត្រមន្តអីញាតិញោមស្រុកស្រែយើងមិនចំណាំសូត្រមន្តមែនទេមានអ្នកណាយកអាចេកមានតយោងយកមកស្លាធัวណាគេថាសធัวសូត្រមន្តនោះភាគច្រើនគេយកអាកូនចេកហ្នឹងប្រប៉ិនកដៃទៅកន្លះម៉ែត្រទៅហើយគេរកអាស្លឹក3ទៀតអាស្លឹក4គេមិនយកទៀតគេថាអត់មានរាសីស្លឹក3ហ្នឹងបានប្រកែមានភូមិខ្លះញាតិញោមមួយអាទិត្យមានទៅ3ខ្មោចហើយម្ដងចេះតែភីដេញថ្ងៃសូត្រមន្តនោះអាថ្ងៃណាក៏ដោយឲ្យតែតំណេអាចារ្យតំណេដាក់ទៅសូត្ររហូតតែសូត្រអីសូត្រកុំឲ្យស្លាប់ តែអាយុ8ជាងទៅហើយនឹងខំខ្លាយស្អីទៀតញោមតែប្រងទៅទៅហើយបាយហើយចាក់ថ្មិញក៏ទៅអញ្ចឹងមែនទេយាយណោះចាក់ចំមកដល់សាយងាប់ងាប់ដូចគ្នាដល់អញ្ចឹងទៅភ័យជាតែខំជាតែប្រឹងប្រែងបញ្ជាបងអីណាអារឿងភ័យនេះញាតិញោមមិនបាច់ភ័យទេធ្វើធម្មតាធម្មតាទៅពីព្រោះអាភ័យខ្លាំងឆាប់ទៅជាងគេដោយសភាសិតមួយលោកពោលថាភ័យកាន់តែខ្លាំងព្រួយកាន់តែច្រើនអាយុកាន់តែខ្លីអញ្ចឹងសុខចិត្តធម្មតាធម្មតាទៅត្រូវនិយាយដើមប្តីនិយាយខ្លះទៅនិយាយដើមកូននិយាយខ្លះទៅធ្វើបំក៏ធ្វើអាទួយលេក៏ចាក់អាប៊ីក៏លេយនិយាយទៅបញ្ញោមនេះតំត្រូវទេអត់អីទេឃើញទេណែបាទណាញោមថ្ងៃមិញទៅទៅនៅកពតអាផ្លូវកាច់ជ្រុងហ្នឹង4វងនៅក្រោមដើមស្វាយហ្នឹងតាមបានយកទេបន្តិចទៅចេញឡានមកវិញមើលមុខឯងព្រៀបមើលណាមើលអាត្មានៅក្នុងឡានមើលខ្មោចយ៉ាងមែនទេធ្វើរំដឹងនិយាយទៅរួចខ្លួនញោមប៉ុន្តែហ្នឹងថ្ងៃមិញបើអាត្មាឃើញកន្លែងលេងអាត្មាទម្លាក់កញ្ចក់ឃើញអាត្មាក៏រត់ដែរព្រោះនៅហ្នឹងមានអាចារ្យមួយនិយាយដើមអាត្មាដល់អាត្មាទៅទេសទៅឃើញកញ្ញោនកញ្ញោនកញ្ញោនព្រោះអាចារ្យហ្នឹងស្អប់អាត្មាស្អប់រឿងអីគេស្អប់រឿងយើងនិយាយទៅវាចំគេព្រោះអាចារ្យស៊ីលុយលោកហ៎អាខែបាំងស្គលបាំងអីភ្ជុំបិណ្ឌអីប្រុងមួយអង្គ100000ទៅគេលោកអាចារ្យថាដាក់មួយមួយបានហើយសោះប្រហែលកសាងបានអ្វីងាប់កដាលរោងប៉ុននេះបានស្អប់ក្បាលណាធ្វើបាបធ្វើបាបលោកជីវិតលោកសង់ទឹកចូលទឹកញែកហ្នឹងញោមមានប៉ុនមានទេនេះណាហើយបួសលោកហ្នឹងបួសធ្វើអ្នកមានណាអីខ្លះគេថាលោកច័ន្ទខាទេសនាមឹងមឹងមិនដឹងយកលុយទៅឯណាអស់អឺគេប៉ុណ្ណេះគេអត់កំណត់មានកំណត់តកូនឯងញោមឯងគ្រប់គ្នាអញ្ចឹងលោកអត់កំណត់អញ្ចឹងមានលុយអត់ចេះទុកហើយសំណោះចេះថាលោកមានអ្នកខ្លះគេថាលោកនឹងមានមកមានស្អីទេញោមក៏លីអូអត់លុយទិញស្លៀកហ្នឹងមានទេលោកមានខោក្នុងណាមិនជឿសួរគ្រូមកមានណាចឹងបានប្រែដៃប្រែជើងជាប្រយ័ត្នប្រយ័ត្នទៅញោមញោមកំណត់កើតទេទៅខាងកណាគាត់ដល់លោកអង្គុយលេខស្អីក៏ចាក់គាត់ទុយលេខ16ទៅមកជំរាបភូមិដល់គាត់ឃើញស្អីលោកណាម៉ែ16ត្រូវប៉ែញោមហើយមានភូមិមួយទៀតអាបឹងខ្មោចលោក3អង្គដើរកាត់ភូមិគេកាត់16ត្រូវទៀតហ្នឹងឯងចាអាម៉េចទេឆ្ងល់ចឹងអាប្រែដៃប្រែជើងហ្នឹងប្រយ័ត្នបន្តិចយើងអង្គុយខ្ពស់ហ្នឹងញាតិញោមអង្គុយក្រោមទេដូចយាយមួយនោះលោកកំពុងសូត្រសូត្រធម៌សូត្រហើយស្រាប់តែងាកខ្វាច់ងាកទៅអាចៅក៏មកលោកក៏ប្រែជើងយាយគ្រាន់តែឃើញអូហើយអត់ខោក្នុងលេងចឹងហើយលោកនោះថាញោមលោកគេមកឲ្យស្លៀកទៅត្រូវអាបាត់តាមពិតគាត់ថាចៅគាត់ឯនោះគាត់គាត់ងាកខ្វាច់ចេះមកអាចៅមកពីក្រោយហើយលោកនេះគាត់តែយាយងាកប្រែជើងវ៉ាប់ដល់ប្រែជើងវ៉ាប់ទៅនិយាយថាអូយអត់អីអាលីងអញ្ចឹងឯងតទេអាលីងអញ្ចឹងអត់មានខោអាលីងអញ្ចឹងបានលោកភ្ញាក់អីញោមលោកអាណាគេឲ្យស្លៀកញោមត្រូវអាបាត់លោកមកតែតាមពិតគាត់ថាចៅគាត់ឯនេះវាមកអាខោក៏អត់អាអាវក៏អត់អានេះណាប៉ុន្តែមនុស្សមានខ្លួនញោមចឹងមិនប្រយ័ត្នប្រយែងបន្តិចធ្វើបន់ធ្វើទានអីនេះប្រកេនលោកក្រាស់ក្រាស់បន្តិចទៅញោមស្បង់អីនឹងសា11នឹង30000 35000បើតាមសាកសួរនឹងគួរតែយើងអង្គុយពិនិត្យមើលខ្លួនឯងទៅបើយើងមិនធ្វើរាប់រយឯណាបំ1 5 7ទេបើនឹង6 35000មានខ្លះហ្នឹងដល់50000ញោមប្រកេនអាត្មាដល់ហែកមើលគ្រាន់តែស្ករសមួយទឹកសុទ្ធមួយថ្នាំដុសធ្មេញជួនកាលអាដបតូចចឹងទៅហើយទឹកសុទ្ធជួនកាល2ចឹងទៅហើយដល់សាប៊ូខ្លាំងពេកសាដកខ្លះហែកមកសាប៊ូបាត់អស់មួយអាណាប់នៅមួយអាណាប់អាហ្នឹងដាក់ឲ្យដូនតាយកទៅដោះស្រុកខ្មោចហើយច្រាស់ដោះថ្មិញស្អាតទៀតញោមអាមួយ300អាហ្នឹងសម្រាប់ដោះថ្មិញឲ្យគោហ្នឹងដល់ដាច់បារះមិនដឹងទៅរយណារស់ខ្វោខ្វោអាយ៉ាស់ចាញ់ថ្មិញជាមហាញោមម៉ាក់ម៉ាក់នេះអីមិនសូវស្រួលទេបុគ្គលិកអាត្មាសាដកចូលប្រហែល200ជាងនោះមកក្រេមួយមកក្រេមួយមកក្រេមួយចុះមួយថ្ងៃ5ក្រេទៅឯណាឥឡូវអីវ៉ាន់មកគូតឡានញាតិញោមណាចង់បានចេះគិតទៅយួរទៅមុខញោមឯងសុំឲ្យងាប់កុំឲ្យទៅ មកដូចខ្មែរណាថាក្រទេញោមណាអឺហើយសាដកខ្លះហែងមើលតំណប់ជើងសត្វតែអាមកសម្រាប់1500ចំអាដុំថ្មធ្លាយដល់បាតជើងដល់បញ្ញាប់ខ្លាំងពេកទៅគឺទៅគេលក់ដាច់គេអត់គឺទេញាតិញោមគេចេះតែច្រកច្រកហើយយើងនឹងតែធ្វើប៉ុនហ្នឹងបានប៉ុននឹងបានស្អីជួនកាលរបស់ហ្នឹងអត់មានចេះពិនិត្យស្អីផងច្បែកជើងខ្លះលេងឆ្វេងឆ្វេងទាំងពីរឯងវិញទេធ្វើម៉េចហើយប្រកេនលោកឧទ្ទិសកុសលដល់ជីដូនយតាដើមចែវវាចអស់ហើយតែអញ្ចឹងអូស៊ីផុយអឺជួនកាលដាក់ទៀតជ្រះថ្លាពេកស្បែកជើងអាដីអត់មួយអាកសមួយខ្លាឃ្លោកពាក់ដល់លោកនឹងហើយបើស្បងវិញបើថែតែស្លៀកឲ្យដើមស្រួលឃើញដូងឃើញថ្នោតឥឡូវបើយាយជីខ្លះឃើញអីអត់មានខ្សឹបដូចគុំដូចគុំកុំស្លៀកអាហ្នឹងអត់មានថាអញ្ចឹងអីមិនស្រួលដូចគុំចេញស្អីដាក់គេអីព្រោះទៅដូរតែអញ្ចឹងយាយជីនេះមុខដូចយាយម្ដុំហ្នឹងអញ្ចឹងមិនដឹងយាយមួយណាសង្ស័យយាយក្បែររបងដៃអញ្ចឹងស្រួលហើយមើលធ្វើធំធំមកយាយហ្នឹងហ៎សិនអ្នកប៉ុនអ្នកទៀមទាំងអស់គ្នាញោមមិនហូបអីឆ្អែតទេញោមហ៎ហើយស្មល់នេះបើវិចទៅផ្ទះមានណាឃើញទេញោមងាត់ជ្រាបអស់ទៅទេនៅចាមិញនោះទេបាន45នាទីទេញោមប៉ុនគេគេដាក់លខោនផងអកកេះផងប៉ុន្តែទៅម្ដុំនោះមនុស្សអត់សូវច្រើនចេះទេញោមព្រោះអ្នកស្ដាប់មិនសូវមានសម្បូរអ្នកយូរបបទៅផ្ទះព្រោះទៅម្ដុំនោះព្រោះអាមសូវប្រមាណទេឥឡូវយើងចូលដល់រឿងយើងទៀតញាតិញោមអញ្ចឹងភ័យកាន់តែខ្លាំងព្រួយកាន់តែច្រើនអាយុកាន់តែខ្លីអញ្ចឹងកុំភ័យណាធ្វើធម្មតាធម្មតាទៅពេលណាពេលហ្នឹងទៅមិនបាច់ភ័យមិនបាច់ខ្លាចមិនបាច់តក់ស្លុតអីទេញាតិញោមអាត្មាអាពាតអីមិនសូវលេបថ្នាំទេផ្ដាសាយធំនៅកងួរទៅកាលមុនឈឺកដូចអីយ៉ាង3ថ្ងៃមុនថ្នាំលេបដបងដែរលេប3ដងលេបឲ្យអត់បាត់បានស្អីបាត់បើកាហ្វេទៅកកពេលព្រឹករហូតដល់ក្តៅក៏ហើយដាក់បុកល្ហុងអាមួយចាន40ទៅដាក់ឲ្យបែកពងកចោលឥឡូវលេងឈឺកថ្នាំខ្លាំងម្ទេសហ្នឹងណាញោមលេងឥឡូវលេងឈឺលេងអីញាតិញោមធម្មតាវាគ្រាន់តែវានៅកងួនបន្តិចកុំតម្រុនញាតិញោមអាចហាត់ប្រានកើតហាត់ប្រានដើម្បីសុខភាពហើយអារឿងស្លាប់នេះកុំភ័យមិនបាច់ភ័យទេញោមព្រោះមុខយើងគ្រប់គ្នាសមុខអ្នកដុតទាំងអស់ឥឡូវគេមិនសូវកប់ទៀតឃើញទេហើយពិចារណារឿង7ថ្ងៃនេះគឺឲ្យយើងពិចារណាដំណើរជីវិតរបស់យើងគ្រប់គ្នាទីបំផុតគឺដូចឧបាសកដែលគាត់ចែកឋាននឹងទៅណាឧបាសកអីមើលម៉ែនភិនហ្នឹងហើយដូចឧបាសកម៉ែនភិនហ្នឹងអញ្ចឹងទីបំផុតគឺដូចគ្នាអញ្ចឹងគ្រាន់តែយូរនឹងឆាប់មុននឹងក្រោយទេញាតិញោមភ័យមាន4ជាតិភ័យភ័យព្រោះកើតកើតហ្នឹងក៏ភ័យដែរញាតិញោមមិនមែនកើតសบายអទេកើតហ្នឹងភ័យកើតមកភ័យចឹងបានព្រះអរិយៈទាំងឡាយលោកអត់ចង់កើតពីព្រោះកើតហ្នឹងវាជួបប្រទះបញ្ហាសពគ្រប់បើកើតមកចំតកូលអ្នកមានថាសុខសบายក៏វាមិនសុខទៀតញាតិញោមដល់មានខ្លាំងពេកពាក់ខ្សែកពាក់កកមិនអស់ចិត្តដៃដៃមិនអស់ចិត្តកជើងដូចអ្នកជាប់គុកឥឡូវនេះពាក់នោះពាក់មិនចេះគិតញោមលោកមិនចង់ពាក់បើលោកពាក់វិញពាក់2គីឡូក៏បានញោមលក់តែកសលពហិ5គីឡូយកលុយធ្វើណាអស់ចែកដីវិញវត្តខ្លះហ្នឹងឃើញគួរចង់ងាប់សឹងអីហ្នឹងណាប៉ុន្តែលោកមិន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 ប្រាថ្នាណាអញ្ចឹងបានថាកើតមកភ័យភ័យយ៉ាងម៉េចញាតិញោមឥឡូវញាតិញោមគិតមើលកើតមកហ្នឹងគ្រាន់តែកើតមកភ្លាមនាំបញ្ហាមកតាមបាត់ហើយខ្មាំង5នាក់មកតាមបាត់រូបវេទនាសញ្ញាសង្ខារវិញ្ញាណហើយរូបកាយនឹងសោតគ្រាន់តែកើតភ្លាមនាំបញ្ហាមកតាមជំងឺឈឺមិនឈប់ញាតិញោមមើលក្មេងកើតមកតម្រាំចេះដើរចេះឆ្លើយបាតចាស់នឹងអស់ប្រមាណសួរម៉ែឲ្យខ្លះ10លានអាខ្លះ20លានហ្មងបានចេះដើរប៉ុណ្ណឹងអតិគុណតែនេះបញ្ហាសពបញ្ហាគ្រប់ហើយកើតមកធំដឹងក្តីនៅវាមិនផ្លាញទៀតនៅអីគេបងលុយអស់ប្រមាណទៀតនៅអាញៀនថ្នាំញៀនមកសុតឯណាញៀនកោញៀនមកសុតនឹងត្រូវចាក់ឃុំឃាំងទៅសោកលុយការឲ្យចែកឲ្យកូនចែកខ្ទេចចែកខ្ទីវាលេងលះគ្នារត់មកយើងចាំទៀតថាបញ្ហាមិនចេះចប់ញាតិញោមបញ្ហាច្រើនណាស់ បញ្ហាជាងគេឥឡូវនេះបញ្ហាលេងប៊ីមកប្តីដឹងហ្នឹងហ្មងអស់លុយមកកនួមកកនួតុំដុំអាត្មាប្តីរួមងាប់ប្តីនឹងខំងាប់តែតែគ្មានសល់អីទេ20000មកសល់20000ហើយប្តីសួរធ្វើអីអស់ហើយលេងប៊ីអស់ហើយអីគេទឹកក្រហមអញ្ចឹងកណ្ដងឲ្យបងប្អូនអឺជួនកាលចាយចាយក្បត់ប្តីអញ្ចឹងទៅទៅផ្សារអីក៏ទាវពីរចានអញ្ចឹងទៅប្តីនំបញ្ចុក1000អញ្ចឹងទៅជឿទៅមិនដឹងស្អីណាទេណាមិនស្មោះត្រង់អីចឹងទៅញាតិញោមហើយបញ្ហាសពគ្រប់ឥឡូវបញ្ហាខ្លាំងមួយទៀតគឺបញ្ហាជាពាក់អង្គការហ្នឹងហ្មងរត់ទៅថៃអស់ហើយទៅដុំអាត្មាអីនោះទៅរលុយសងគេអាម៉េចបានទៅរលុយសងគេព្រោះជាពាក់គេអាម៉េចបានជាពាក់គេលេងលបែងទាំងប្តីទាំងប្រពន្ធជួនកាលឃើញខ្សែកពាក់ធំធំមានលុយខ្លួនឯងណាអេស៊ីណាវាបាក់ដែរកន្លែងហ្នឹងញាតិញោមអញ្ចឹងសុកចិត្តអត់ទៅមិនបាច់ធ្វើអ្នកមានទេបើជ្រុលមានមានឯកកពស់បើថាអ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 ត់អីធ្វើមានទេណាមកឲ្យស្អីងោងហ្មងញោមអញ្ចឹងកុំអីមិនបាច់ទេធម្មតាធម្មតាទៅមានប៉ុណ្ណាបរិភោគប៉ុណ្ណឹងមានប៉ុណ្ណាចាយប៉ុណ្ណឹងការកើតមកហ្នឹងភ័យដែរញាតិញោមមិនស្រួលទេទី2ចរិយាភ័យភ័យព្រោះចាស់តែចាស់ហើយភ័យហើយញាតិញោមភ័យខ្លាចថាឯងមិនដឹងបានប្រហែលឆ្នាំទៀតភ័យខ្លាចឯងនឹងស្អាតចឹងទៅណាសត្វតែភ័យទាំងអស់ចរិយាហ្នឹងវាមានអាខាងក្នុងវាមានអាខាងក្រៅចឹងទៅចរិយាហ្នឹងបដិឆនចរិយាអបដិឆនចរិយាចរិយាកំបាំងភ្នែកចរិយាមិនកំបាំងភ្នែកអាចរិយាមិនកំបាំងភ្នែកចរិយាខាងក្រៅហ្នឹងទៅមកហើយញាតិញោមគ្រប់គ្នាដឹងហើយតែមើលតែពីក្រៅទៅមុខដូចកំសៀវគោជន់ហើយប្រុងជើងហើយទៅញោមទៅញោមផាន់នេះអីនៅកែបានទេញោមដុំដុំនេះអាចកែបានទេញោមទៅត្រាំទឹកដោះគោក្រំក៏ប៉ះថែមតែកាហ្វេមួយដុំទៀតចប់ទៅហ្មងញោមខ្មៅផងសផងដើរកាប់ភូមិគោដាច់ទាំងថ្ងៃហើយបើថាចាស់ចាស់ដូចញោមក្រោយក្រោយនេះហើយនឹងកុំខំអីញាតិញោមមើលបាច់កែកុនអីទេទុកលុយចាយទៅណាតកែកុនក៏វាមិនបានដែរព្រោះវាហួស delay ដែរញោមវាកែលេងឡើងណាណែប៉ុន្តែតាចាស់ហើយភ័យហើយមួយទៀតអឺព្យាធិភ័យអាឈឺហ្នឹងភ័យជាងគេជាងឯងខ្លាចតទៅចោលប្រពន្ធចោលកូនហើយទី4មរណៈភ័យភ័យព្រោះស្លាប់ភ័យខ្លាចស្លាប់អាខ្លាចណាស់រត់ទៅណាស់ញាតិញោមទីបំផុតនៅក្នុងលោកនេះវាគ្មានអ្វីជារបស់ថប់ថេជារបស់អមតៈទេហើយសេចក្តីស្នេហាក្នុងលោកនេះស្រឡាញ់គ្នាសោតក៏ជាស្នេហាបន្លំភ្នែកសត្វលោកទៀតមិនមែនជាស្នេហាពិតប្រាកដបើស្នេហាពិតប្រាកដបើប្តីទៅច្បាស់ជាប្រពន្ធទៅតាមប្តីប៉ុន្តែទីបំផុតអត់ទេញាតិញោមបើប្តីទៅទៅទៅខ្ញុំមិនទៅតាមទេបើប្រពន្ធទៅទៅទៅអាយុមួយទៀតអត់មានអាណាស្រឡាញ់ពិតប្រាកដទេអញ្ចឹងបានជាព្រះអង្គគ្រូណាព្រះអង្គគ្រូមកពីកុលតឹងឃើញលោកមិនយកប្រពន្ធហ្នឹងដោយសារតែអញ្ចឹងញាតិញោមឡុងចន្ទថាក៏អញ្ចឹងដែរបើមិនចង់យកទេគ្មានអាណាគេយកមិនទៅដូចគ្នាញោមបើអាត្មាម៉ែក្មេកអីនិយាយដើមលើក៏មិនបានជេរជេរដូចគ្នាចាក់រុកចាក់ដូចគ្នាទៅមកណាហ្នឹងមកបញ្ជួយបបេមាត់ផងមិនឲ្យចាញ់គេទេញោមណាវាពិបាកអញ្ចឹងញាតិញោមបញ្ហាសពបញ្ហាគ្រប់យើងមានគ្នានឹងរត់តែសបោបញ្ហាទៀតកាយមួយខណ្ឌ5រងកម្មអណែកកាយពីរទឹកភ្នែកសង្វេគគ្រប់សពកាយច្រើនទឹកច្រើនចម្រើនទុកជាប់ញាតិញោមចម្រើនទុកជាប់ឥឡូវហ្នឹងដូចអ្នកបួសអីអង្គខ្លះលោកចេះគង់នៅរហូតដល់40 45ហ្នឹងមិនមែនលោកមិនគិតអនាគតទេលោកគិតដែរប៉ុន្តែវាជ្រុលទៅហើយញោមជួនកាលចាញ់បោកយាយយាយគាត់ថាលោកម្ចាស់អើយចេះទេចេះអីអញ្ចឹងកុំសឹកអីណាចង់សឹកចាំកណាងាប់សិនហើយមិនដឹងកើតបានគាត់ងាប់ហ្នឹងហើយដូចកងលេង94វិញហ្នឹងព្រមគាត់ទៅ94ឯងសឹកលេខ77មីណាមកយកឯងមិនឆាចោលឡាដែរឡាដែរដូចព្រះអង្គគ្រូវិញនេះតែថែម5ទៀតដល់ហើយញោមដូចឡុងញ៉ាន់ថានេះអត់តអីទេអាចទៅអនអីទេញោមណាព្រោះអាត្មាទាំង31ឆ្នាំនេះណា បួសអាយុ16អាយុ15ឥឡូវ31ហើយញាតិញោមគិតថាដល់35ថយទៅសិនណាបានកូន2ចាំរត់មកបួសវិញលេងចោលហ្មងព្រោះសក់ឥឡូវវាធ្វើតែអញ្ចឹងហ្នឹងហើយឥឡូវវាធ្វើតែអញ្ចឹងឥឡូវហ្នឹងហើយឯងបួសរំលោះនេះទៅចោលទៀតឥឡូវនេះគេថាម៉េចគេថាអាត្មាចំណាំនិយាយថាលោកមានរឿងក្នុងវត្តភាគច្រើនគឺលោកមានប្រពន្ធឲ្យទៅបួសដល់ទេសនានិយាយអាហ្នឹងញឹកចាក់ក្នុងពោសាប់លោកមួយគេថាខ្មោចអាកំឡោះហ្នឹងអត់ប្រយោជន៍លោកធំត្រូវកំឡោះអញ្ចឹងគេនេះមានប្រពន្ធនេះមានកូនទៀតដូចព្រះអីគេថាគេនឹងដូចព្រះណាអាត្មាថាកុំទៅបដូរមួយព្រះអីព្រះលោកធ្វើអញ្ចឹងព្រះអង្គកាប់មន្ទិលសង្ស័យអ្នកស្រុកយល់ទេបើព្រះអង្គកើតក្នុងតកូលអ្នកក្រព្រះអង្គទៅបួសគេថាព្រះអង្គនឹងអត់អីហូបក្រហ្នឹងឲ្យបានទៅបួសវាស្រួលអញ្ចឹងកុំឲ្យគេថាកើតក្នុងតកូលអ្នកមានអត់អាចថាបានទេមិនមែនទៅបួសនឹងអត់អីសោះមិនមែនទេមាសប្រាក់អត់ខ្វះមែនទេអាហ្នឹងមួយទៅមួយទៀតបើព្រះអង្គអត់យកប្រពន្ធគេថាព្រះអង្គនឹងខ្ទើយហើយអញ្ចឹងដើម្បីកាត់ផ្ដាច់អាសេចក្តីគេថាព្រះអង្គនឹងខ្ទើយបានអត់មានប្រពន្ធមានអីទៅបួសនឹងបែបបាត់កើតទៅមកអញ្ចឹងត្រូវមានប្រពន្ធហើយត្រូវមានកូនទៀតបញ្ជាក់ថាព្រះអង្គគឺជាបុរសពេញលក្ខណៈអត់ខ្វះទេព្រះអង្គកាត់មន្ទិលសង្ស័យអ្នកស្រុកអ្នកដែលប្រកែតេះឌីលអីចឹងទៅហើយចុះឯងនេះស្អីគេឯងនេះនោះទៅបួសនឹងស្អីគេមានកូនមានប្រពន្ធហ្នឹងមិនមែនឲ្យទៅបួសត្រឹមត្រូវឯណាគេធាក់ក្បាលសោះហ្នឹងអីចេះនិយាយធ្វើលុយប្តីខ្លះទៅបួសហ្នឹងមិនមែនដោយចិត្តជ្រះថ្លាទេញាតិញោមប្រពន្ធគេមិនឲ្យនៅមួយព្រោះផឹកក៏ផឹកលេងក៏លេងអាហ្នឹងវាអញ្ចឹងទេអាត្មាតាមដានដឹងទាំងអស់ហ្នឹងងាប់ហើយបួសលោកតាមដានទាំងអស់ញោមព្រោះកុំឲ្យចាញ់បញ្ញាញោមញោមចេះតាមដានលោកលោកនេះចេះលោកនេះចុះយកតាមដានវិញដូចគ្នាហ្នឹងញោមឯងចេះចុះចេះចុះដូចគ្នាហ្នឹងតែបបគេអត់ឆ្ងាញ់និយាយដើមគេដូចគ្នាឯងចូលឡើង40000បបមិនឆ្ងាញ់ឯងតិចវាស្ទើរទឹកត្រីក៏មិនថែមឯងនិយាយដើមគេដូចគ្នាជាពិសេសញោមមួយនោះញោមជាងគេជាងឯងនោះញោមចំទៅសនោះព្រោះនេះអោនអោនញោមនឹងមិនសូវស្រួលសោះញោមតាមមើលមុខនេះមុខមិនធម្មតាទេញោមតែបបអត់សាច់ចូលដល់100,000អីបបអត់សាច់និយាយដើមពេញភូមិញោមបើតាមពិតគាត់ធំត្រូវទេនិយាយញាស់គាត់លេងទៅញោមនេះហើយនេះសាច់ញាតញោមផានីមុខស្តៀងស្តៀងគ្នាណាណាបងថ្លៃបងអូនថ្លៃមុខស្តៀងគ្នាបងប្អូនអាត្មាអីអត់ដូចគ្នាញោម8នាក់ស្អាតជាងគេទៅឡុងចន្ទថាមួយនោះក្រៅពីនោះអត់ទេយមីសយមីសមុខមានណយទៀនតែមួយហ្នឹងណាអ្នកស្រុកស្រឡាញ់ជាងគេក៏មួយហ្នឹងជេរច្រើនជាងគេក៏មួយហ្នឹងហើយនៅកសក់ខូចជាងគេក៏មួយហ្នឹងញាតិញោមប៉ុន្តែដឹងម៉ែដឹងឪជាងគេក៏មួយហ្នឹងដែរញាតិញោមឥឡូវបានតែអាត្មាទេឥឡូវនេះព្រោះបងឯកាហើយអីហើយហ្នឹងរត់តែលុយសងអង្គការមិនបានហ្នឹងអញ្ចឹងម៉ែឪមិនទៅលោកអើយលោកចឹងអាត្មាថ្ងៃនេះញាតិញោមហើយគប់គង់ញោមប្រុសញោមស្រីថានឹងធ្វើផ្ទះជូនគាត់ឲ្យបានប៉ុណ្្នឹងឯងញោមមិនមែនធ្វើប៉ុណ្្នឹងឯងធ្វើឲ្យអស់100,000ដុល្លារហ្មងតែវាមិនតាន់មានលុយមិនតាន់មានញោមមើលតែមានធ្វើឲ្យណានេះហ្មងបើមិនបានព្រោះគាត់ទៅបាត់ហើយញោមអាត្មា100ឆ្នាំទៀតទៅហើយព្រោះគាត់ឡូវ66ហើយហ្នឹងហើយអាយុតំណៅគ្នាញោមញោមអាត្មាញោមប្រុសក៏ឆ្នាំរោងញោមស្រីក៏ឆ្នាំរោងហើយដល់បានកូន8នាក់ប្រុស4ស្រី4អូអស់ទាស់ទៀតញោមប្រុស4នាក់2ឆ្នាំថោះ2ច2ប្រុសស្រី4នាក់2ឆ្នាំមួយមេ2ជូត2ណែអស់ចាអញ្ចឹងឃើញទេហើយដល់ញោមប្រុសញោមស្រីឆ្នាំរោងតំណើគ្នាហើយខ្សែចិនគេថាមិនឲ្យយកទេឆុងឆុងខ្មោចស្អីកូន8ហ្នឹងគេឆុងឆុងមកឆ្ងល់ដែរអាត្មាមិនជឿទេរឿងខែឆ្នាំញោមអាអ្នកជឿខែឆ្នាំហ្នឹងមិនសូវសុកសម្រុងគ្នាដែរហ្នឹងហើយបើព្រះសម្មាសម្ពុទ្ធព្រះអង្គមិនឲ្យជឿសតទៅមក ពេលណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវិចារចិត្តពេលនោះឈ្មោះថាជាអ្នកខត្តរិកល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុណរះល្អជាខណៈល្អជាយាមល្អឲ្យតែថ្ងៃណាយើងធ្វើល្អល្អគ្រប់រឿងទាំងអស់ចាំមែនទេញាតិញោមថ្ងៃខែឆ្នាំមិនចេះចង្រៃទេមនុស្សទេដែលចង្រៃមែនមិនមែនញាតិញោមចឹងមែនទេញោមណាណាញោមនៅរៀងផ្អើលផ្អើលអ្មេចទេញោមមកឃើញគាត់រៀងផ្អើលផ្អើលលេប្រុងរត់អ្មេចដូចខ្លាចត្រូវមកតពួកអ្មេចមិនដឹងញោមអានេះដល់និយាយត្រូវត្រូវអោនអោនហើយញោមនឹងខ្លាចបាត់តំណប់ជើងអ្មេចទេញោមបើអាត្មាដូចនៅអូនៅក្បែរញោមនឹងទៀតមិនមិនអីជួយមើលហងញោមហ្នឹងហើយចេះញាស់គាត់ទៅញោមមកឃើញគាត់ផ្អើលផ្អើលពេកឃើញទេចឹងបានថាថ្ងៃខែឆ្នាំអត់ចេះចង្រៃទេមនុស្សទេដែលចង្រៃចំនួនព្រះគេការកូនគេមិនដែលដេញថ្ងៃទេញោមសំខាន់ប្រុសនឹងចេះធัวមានសិលឃើញទេគេឲ្យឲ្យកូនឥឡូវនេះសម័យនេះអាចេះធัวមានសិលគេមិនសូវឲ្យទេបើអាណាផឹកលេងលបែងអាសវឹងជេរប្រពន្ធជេរម៉ែក្មេកអាហ្នឹងការហើយវាត្រឡប់ត្រឡំអញ្ចឹងញាតិញោមដូចពេលគេថាស្រីល្អអត់មានប្តីប្រុសល្អក៏អត់មានប្រពន្ធស្រីល្អត្រឹមត្រូវមិនងាយមានប្តីទេស្រីណាចូលវត្តស្លៀកហូលពមួងអាវប៉ោងស្មាអាវប៉កសែងពៀនាគេមើលមិនឃើញទេតែបើនាងណាទៅវត្តទៅចេញអូទៅចេញស្ទឹងខៃលើខៃក្រោមអាយុ19ប្តីវាពីទៅខាងនោះយើងមានខាងនេះទេប្រុសក៏ដូចគ្នាញោមប្រុសណាចេះធ្វើរណោះធ្វើនឹងកលបំរើម៉ែឪទឹកក្តៅទឹកត្រជាក់ភ្ជួរស្រែរស់ស្រែព្រោះស្រូវបាច់ស្រូវហើយយប់ព្រលប់ចេះដើរលេងចូលនិយាយគេគេថាមិនឯងកំយួរអាហ្នឹងស្រែងោងតែបើប្រុសណាប្រហោះម៉ូតូមួយខែអស់3មួយខែបង3 4លានអានោះការហើយភងអើយញោមអាយុ20អី4នេះ3វិញនោះឥឡូវប្រុសល្អទៅរកឯណាបានញោមមកបួអស់ហើយនេះសិតតែប្រុសល្អហើយញោមឡងចន្ទថានេះវិញទៅ3ដល់ល្អអូយបើហើយទៅញោមហាត់នេះមិនធម្មតាទេញោមហើយនេះប្រុសល្អជាងគេញោមអើយនេះកើតគេផុតនេះហ្នឹងតែប្រគេនលុយទិញស្រួលដល់វត្តជេរម៉ែឯងទៀតស្រួលបើអាត្មាត្រឡប់នៅក្មេងអញ្ចឹងដែរញោមបោះហើយអីហើយអាយពោវាវែងវាគេអត់កាត់ទៅបោះវែងមូញុកមូញុកបែបប៉ិនក៏ភ្លូចងមួយអត្តខត់មកសៀចកេះហ្នឹងដល់តែចុះមកពីឆានអានំបញ្ចុកវាច្រើនហ្នឹងក្បាលពោះដូចធ្នូខ្មោចដើរដើរជន់យ៉ាកម្មយ៉ាដើរជន់ជាពួកខ្សុចម៉ែអើយចេះកលែមចេះតាមួយនេះមកជួយស្លៀកកំបីនោះមិនបាច់ញោមគេចាក់កតុយលេងងាប់ឃើញទេហើយកាលហ្នឹងវាមិនសូវចេះមិនទេទៀតញោមទៅឆាន់នំបញ្ចុកគេបថុយដាក់ពីសព្រាម៉ែចោលពេញចានហ្នឹងចុះទូចនោះអាយុ15មានធំនេះអាត្មាលមុខថ្លុញទាំងអស់ញោមស្អាតណាស់កាលនោះដល់ឥឡូវមុខឡើងចេញអសវីញោមនោះស្អាតដែរណាធម្មតាដែរណាហ្នឹងហើយមុខស្តៀងញោមនេះដែរណាហ្នឹងហើយនៅសក់អត់បានទេញោមបាសបើថាចាក់ឯនេះនោះស្វាយព្រៃដើរទៅចំនួនអាត្មានឹងគ្មានកង់ទេចំនួននឹងញោមឯងកើតមិនតាន់ទេយូរអូយអវយកាលនឹងតាមពិតកុំអីអត់មកបួសទេញោមចំនួនហ្នឹងទឹកវាលិចអស់លីងនោះរកកន្លែងរំបាសមិនឃើញបួសប្រយទៅហ្នឹងវាលិចអស់លីងនោះណាចុះឆ្នាំរោងញោមដឹង2000 2001ហ្នឹងលិចខ្ទេចមែនទេហើយទៅរំបាសឯណាកើតបើលិចអស់ហើយនៅដុំដុំអាណាកចាក់អញ្ចឹងទៅបួសមកដល់ទៅមកអំណើនោះដល់ជ្រុលខ្លួននោះនៅដល់ឥឡូវទៅញោមសេរីអាត្មា4អង្គកូនគេម្នាក់2អស់ហើយ3នោះនៅតែអាត្មាហ្នឹងរកគូមិនឃើញសង្ស័យគូងាប់5ឆ្នាំបាត់ហើយញោមមិនដឹងប៉ុន្តែអញ្ចឹងថាមិនបានទេញោមអើយនៅឲ្យបានយូរអញ្ចឹងក៏ញាតញោមត្រេកអរដែរមានអ្នកក្នុងប្រទេសមានអ្នកក្រៅប្រទេសមានញោមខ្លះប្រគេនលុយ50ដុល្លារកុំឲ្យសឹកអីសោកឯង50ដុល្លារកុំឲ្យសឹកអាត្មាមិនកំណត់ពេលទេពេលណាពេលហ្នឹងចុះអារឿងបួសហ្នឹងកំណត់មិនបានឥឡូវអាត្មាថា20ឆ្នាំទៀតចុះប៉ះយូរយូរទៅឃើញកគេល្អនោះមិនទៅបាត់ទៅហើយកគេល្អប្រែថាម៉េចកូនគេល្អអឺ ឃើញកូនគេល្អមិនប្រួយទៅហើយហើយញាតិញោមអាត្មាឮប្រមាណអ្នកហើយអារឿងទឹកទឹកគេនៅបួសល្បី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 សឹកបាច់ជេរម៉ែគ្នាហ្មងបល់យូរឯងខំស្រឡាញ់ស្រឡាញ់សឹកការប្រពន្ធបាត់អូអាណាមចង់បានប្រពន្ធតងកូនខ្លួនឯងកំឡោះមិនតន់ឯងយកក៏ឯងយកប្រពន្ធឯងយកនេះប្រយ័ត្នអញអត់មានចៅប្រើតាមគេកូនអើយបួសកំសឹកបួសកំសឹកដូចចង់ឲ្យគេអត់រហូតចឹងតែនិយាយចេញមកស៊ីខ្សែលោលោករហូតអាត្មាមិនចូលចិត្តទេពេលណាពេលហ្នឹងទៅចឹងមែនទេតាអាចារ្យណាពេលណាពេលហ្នឹងទៅបើនៅបានថាអូផលបុណ្យច្រើនសត្វទៅធ្វើម៉េចអស់បុណ្យពីលោកហើយចង់សាងអនាគតពាក្យខ្មែរគេថាចូលព្រៃតន់ព្រឹកចង់សឹកតន់ក្មេងត្រូវហើយបើឯងខ្សែជាងសឹកទៅរស់ស៊ីតន់អាណាព្រឹកលំឡើងតែព្រឹកលំឡើងតែប្រពន្ធឌីលក្បាលរហូតនោះដៃឯងដូចប្តីគេប្តីឯងព្រឹកឡើងតែព្រឹកឡើងតែប៉ាន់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 កាលលោកនោះតែនៅបួសសឹកមកតែទៀតបាយរស់ស៊ីស្អីដល់តែនៅហ្នឹងគេឌីលខ្មាស់គេទៀតរស់ស៊ីមិនលះមិនលហួនអញ្ចឹងយើងក្មេងៗហ្នឹងថាលហួនហ្នឹងទៅប្រពន្ធការឲ្យកូនពីររត់ចោលប្រាវដល់មិនទៅគិតយូរប្រពន្ធស៊ីច្រើនឯងក៏ស៊ីច្រើនដែរបាទណាអញ្ចឹងណាទៅអស់គ្នាបដ ாய் ទៅចូលព្រៃតន់ព្រឹកចង់សឹកតន់ក្មេងវាមានន័យត្រង់នៃប្រៀបធៀបចង់សឹកតន់ខ្លួនក្មេងក្នុងទីនេះនៃប្រៀបធៀបគេចង់និយាយថាសឹកក្នុងទីនេះគឺសឹកខាសដាក់ស្រៈកជាងខស្អាសឹកខានេះគឺការសិក្សាសិក្សាតន់ខ្លួនក្មេងសិក្សាតន់ខ្លួនក្មេងធ្វើបុណ្យក៏តន់ខ្លួនក្មេងរក្សាសិលក៏តន់ខ្លួនក្មេងឲ្យទៀនក៏តន់ខ្លួនក្មេងកុំចាំដល់តែមានកូនការហើយអស់ចាំចូលសិលកូនការហើយអស់ចាំចូលវត្តមាននិយាយខ្លះចំណាំនិយាយថាវានៅជាប់កពៅមួយហ្នឹងឲ្យតែកពៅការហើយហ្នឹងចូលវត្តហើយហើយមិនដឹងកើតបានកពៅវាការបើគូប្រេងវាងាប់5ឆ្នាំហើយណាចេះចាំចាំអាម៉េចទៅជួនកាលគូប្រេងវាលេងឡងយ៉ាងថានេះហ្នឹងហើយបើឡងយ៉ាងថាមិនសឹកបានអាការមួយវាអាការមួយជ្រូកហើយចេះចាំចេះចាំចាំចាំទៅចាំមិនកើតញាតិញោមធ្វើបុណ្យឲ្យទានហ្នឹងកុំចាំជ្រះថ្លាពេលណាធ្វើពេលហ្នឹងកុំផ្ញើសេចក្តីសុខនឹងអ្នកដទៃត្រូវចេះធ្វើសេចក្តីសុខសម្រាប់ខ្លួនឯងព្រះអង្គគ្រូគូសុភាពលោកសរសេរណាកុំផ្ញើសេចក្តីសុខនឹងអ្នកដទៃចង់បានសុខសម្រាប់ធ្វើខ្លួនឯងញាតិញោមអត់មាននរណាធ្វើឲ្យយើងបានទេចឹងមែនទេញាតិញោមដាំពូជខ្លួនយើងដាំពូជខ្លួនយើងញាតិញោមមនុស្សយើងវាសុទ្ធតែមានពូជដូចពូជញោមនេះពូជរាងសសមករាងសទាំងអស់ញាតិញោមអាត្មានេះពូជស្អែមញោមមិនស្អែមស្រស់ណាហ្នឹង3ថ្ងៃងូតម្ដងហ្នឹងទឹកបើមួយថ្ងៃងូត5ដងមកអើយស៊ីផុយមិនធម្មតាទេយីប៉ែដល់បានផ្ទះទៅអីជប់ផ្ទះជប់អីមិននឹងបានសំរុំតាមពេលវេលាចុកជើងចង់ងាប់ហ៎តែនឹងបានទេតិចទៀតឥឡូវថែមវ៉ៃនេះទៀតថែមវ៉ៃនឹងទៀតទេហើយសាពះអីទម្លាក់ដៃទៅដូនណាចាស់ចាស់ហើយទម្លាក់ដៃទៅហើយចង់ខឹកចង់បានឡងចានថាមកឲ្យញឹមឈប់ញោមថ្មិញគ្មានមួយសោះហើយចឹងបាយទឹកអីធ្វើម៉េចទៅនៅមួយណាញោមណានៅមួយនោះញោមនោះអើយបានបុណ្យខ្លាំងមកមកលោកអើយលោកបានបុណ្យក៏ច្រើនជាងគេបាបក៏ធ្ងន់ជាងគេដែរលោកអើយអឺគុំចាំនឹងសោះត្រូវត្រូវអូយយើងអាចអត់បានទេបាទនិយាយចឹងត្រូវមែនញោមនិយាយរឿងពិតអាហ្នឹងអត់មែននិយាយថាម៉េចមកគឺពិតប្រកបចឹងហ្មងបុណ្យក៏ច្រើនជាងគេបាបក៏បានជាងគេមានញោមមួយគាត់និយាយថាអត់ទេគុណអារឿងបុណ្យកណាមិនគិតទេទូតតាមួយខ្ញុំកណាធ្វើបាបម៉ែកណានឹងបានចុះមិនបានធ្វើបាបគាត់មានគុណចុះមកមាត់ច្រើនពេកអាត្រង់បាន8ខ្លះនៅអាត្មាទេសនាទៅហើយហ្នឹងនៅកោះដែតកោះដែតនេះរីវងអារបៀបដេកតេលអាកូនគ្រីឡើងងូទឹកដៃច្បាច់នេះច្បាច់កញ្ចឹងកគ្នានេះនៅឈឺទម្លាក់ប៊ូអូយមានតបោកាច់មិនទម្លាក់អញណាត្រង់បានបើឈឺដល់ហើយ3 3បបដៃមួយខាងមិននេះកគាត់ដៃមួយខាងបញ្ចុកបញ្ចុកតាពីងងងព្រោះដាក់មុខកូនផែតផែតនោះផាច់ស៊ីផុយប្រយ័ត្នតែដូននេះកុំឲ្យសោះណាប៉ះដៃញោមនោះហ៎មិនសូវស្រួលប្រហែលទេញោមដៃធ្ងន់ណា ចឹងប្រយ័ត្នប្រយែងញាតិញោមកុំថាតែញោមហ្នឹងវាយតែអាត្មាមិនវាយដូចគ្នាហ្នឹងអាណាអូស៊ីតាពេតាពេតាពេមិនលេបផោតដាក់គេហើយមាត់នឹកចាស់ហងអូទៅរឿងមកមកណាហើយបញ្ជនបានហើយដូន88ហើយមុខនេះបាន130ញោមមកដុំនេះគេស្លាប់អស់លីនៅអកតមែឯងដឹងបានណានិយាយរួទេលោកអើយលោកអាសាដាក់វិទ្យុអីមកអាត្មាគាត់ស្ដាប់បន្តិចណាហ្នឹងហើយស្ដាប់ព្រោះចាស់ចាស់មានយើងមួយគាត់ប្រាប់អាត្មាត្រង់គាត់ថាគាត់ឈឺមិនសូវជាទេប៉ុន្តែដល់ម៉ោងឡុងច័ន្ទថាគាត់ថាអាចជំងឺបាក់អស់លីងដឹងទៅឯណាដូចសោយសបាយសបាយអសបាយអសបាយអដល់ចប់ឡុងច័ន្ទថាគាត់ថាអស់ម៉ោងឡុងច័ន្ទថាទេឈឺអត់ដែរងាប់អត់ដែរដែរហើយឥឡូវសួរគេទៅគេថាស្លាប់បាត់ហើយយាយហ្នឹងអូគាត់ស្រាថ្ងៃ4ដងវិញនោះសាសយកតិចដែរ74យកទៅស្រាថ្ងៃ4ដងហើយវិញនោះណាបើកូនចៅបានមើលថែដិតដល់ហើយបាននៅដល់84នេះញោម80ម៉ាន88គេណាចិត្តចិត្តតែ100គេណាហើយផ្ទះនេះនៅជាមួយកូនទៀតផ្ទះគាត់ទេនៅផ្ទះកូនទេអញ្ចឹងអូញោមចិត្តបានណាមានលុយមានកាក់ធ្វើផ្ទះឲ្យម៉ែឪទៀតលោកអើយឯងបាត់បានទេមើលមើលចាំសឹកមានប្រពន្ធស្រួលខ្ញុំធ្វើផ្ទះធ្វើអីមានប្រពន្ធអាក៏ប្រពន្ធកបួចលុយនោះឯងធ្វើឲ្យម៉ែឯងលោកជេរឯងទៀតលោកចុះអត់កើតទេធ្វើឲ្យតនៅបួសកើតទេតាសឹកទៅធ្វើលុយថាអូធ្វើឲ្យម៉ែឯងម៉ែអញធ្វើអីចឹងងាប់ចាញ់បោកគេទៀតញោមអាត្មាមនុស្សមិនចាញ់បោកគេទេទៅមិនរួចទេអត់កើតទេញោមចឹងបានផ្ដាំកំឡោះកំឡោះទាំងអស់គ្នាមានអ្នកនៅកូរ៉េក៏ស្ដាប់ដែរអ្នកនៅកូរ៉េនៅថៃពងមើនេះមានអ្នកអាមេរិកបារាំងនិយាយទៅខ្មែរយើងទាំងអស់ទេថ្ងៃហ្នឹងសង្ស័យ10000ជាងហ្នឹងមិនយល់បើឡូវឡើងមកកណួយនោះឡើង894នាក់ពងមើហ្នឹងអាណាឃើញផ្ទាល់នៅអាមើអត់ចេញមុខទៀតច្រើនញាតិញោមហ្នឹងនេះពុំមួយថ្ងៃ5ក្រេខ្លាំងដែរមិនល្មមណាអូយអស់ថ្មបាត់សល់20%អញ្ចឹងអាលចប់អលត់កាលណាចប់កាលហ្នឹងហ្មងផ្ដាំផ្ដាំបងប្អូនបងបងដែលទៅរកស៊ីនៅស្រុកឆ្ងាយស្ដាប់តាមឡុងចន្ទថាចាស់មិនខុសទេអ្នករៀនក៏ដោយមុននឹងយើងយកប្រពន្ធណាត្រូវរកប្រាក់ខែឲ្យបានជួយបងរំលោះម៉ែថ្លៃអង្គការនឹងឲ្យរួចហើយចាំបានអាប្រាក់ខែនឹងសំសំសំស្រឡាញ់នាងណាការវ៉ាប់លុយយើងហ្មងប៉ុន្តែកូនខ្លះថោកជាងផលិតទៀតទៅដល់កូរ៉េម៉ែជាពាក់គេ4000 5000ចងការគាត់ដល់កូរ៉េបានប្រាក់ខែប្រមាណបាន14ខែវាសងម៉ែរួចវាថាវាស្រឡាញ់ប្រពន្ធបោមខ្មែរមួយអាទិត្យការហើយលុយវាឲ្យប្រពន្ធអស់លេងម៉ែនេះមិនបោនេះគឺសកូនឈួតឈួតយល់វិញកូនចឹងចឹងកុំបង្កើតចង្រៃទេកូនចឹងចឹងហើយនៅស្រុកអាត្មាមួយចឹងដែរអត់លុយម៉ែចងការគេឲ្យកូនរៀនរៀនចុះរៀនឡើងគ្រាន់តែវារៀនចប់បានប្រាក់ខែ500ការប្រពន្ធបាត់ឲ្យម៉ែចងការគេ3000ឲ្យថ្លៃផ្ទះទៀតអន់ជួយយើឲ្យកូនមានប្រយោជន៍ទេញោមកូនចេះចេះនេះកូនល្អនេះញាតិញោមមើលហើយសកូនល្អហើយមនុស្សចេះគិតសុកចិត្តខ្លួនឯងអត់ប្រពន្ធឲ្យតែម៉ែឲ្យបានសុខឃើញទេប្រពន្ធមិនមែនមិនចង់យកទេចង់តែវាពិបាករកអីគេស៊ីព្រោះប្រពន្ធលោកស៊ីធំអត់បានទេញោមពិបាកណាស់ដូចញោមផាន់នេះអីហូបបន្តិចបន្តិចណាអញ្ចឹងបានរៀងគាត់នៅតែប៉ុណ្្នឹងញោមសុខភាពគាត់ល្អញាតិញោមសហប្រានតនេតនេអីលក់បាសដូចផ្ទះអញ្ចឹងគាត់ណាហើយផ្ទះធំទលាយញាតិញោមណាកន្លែងគាត់នឹងគឺថាទលាយតែម្ដងណាហើយបកែធ្វើបន់ធ្វើទៀនណាញោមបកែធ្វើបន់អញ្ចឹងហើយប្តីអត់វៃទៀតហើយប្តីនោះក៏ចាត់បានទៀតញោមប្រុសនោះអូយប្រពន្ធធ្វើបន់ទៅឯណាអូស្រួលណាបើប្តីខ្លះវិញអត់បានទេដល់ធ្វើបន់ញ៉ៃញ៉ៃនោះអស់លុយឥឡូវត្រូវឥឡូវហើយប៉ុន្តែយ៉ាងណាមកវិញចែកបន់ឲ្យលោកប្តីផងណាយើងនិយាយថាប្តីយើងនឹងក៏ចិត្តធัวយើងក៏អ្នកបន់ស្រឡាញ់គ្នាជួបគ្នារាល់រាល់ជាតិបានវាទល់តែចិត្តនឹងដូចគ្នាមកវិញចេះចែកគ្នាប្តីនៅផ្ទះប្រពន្ធទៅបន់មកវិញហ៎បងឥឡូវចែកបន់ឲ្យបានស្មើគ្នាអនុមោទនាសាធុដោយចិត្តជ្រះថ្លាបានប្រហែលប្រពន្ធទៅធ្វើដែរ ហើយខ្លះទៀតហ្នឹងប្តីខ្លះមិនដឹងរឿងទៅប្រពន្ធឯងស្រឡាញ់ឯងមកមកដូចប្រពន្ធទៅវត្តរាល់ថ្ងៃប៉ុន្តែប្រពន្ធសមាទានសិលប្រគេនលោកលើសាលាប្តីនៅនិយាយដើមលោកក្រោមសាលាអាយ៉ាងកេញក៏មិនបានសូត្រសុំសិលក៏មិនបានធ្វើមិនបានសមាទានបាយមហូបក៏មិនបានប្រគេនទៀតដល់តែចុះពីសាលាប្រយទៅអាបុណ្យបានចែកទៀតអំបិលអដែលញោមប្តីហ្នឹងគ្មានបានទេញាតិញោមហើយប្តីខ្លះហ្នឹងគេថាចង់ជួបមួយប្រពន្ធគ្រប់គ្រប់ជាតិប៉ុន្តែសវឹងម្ដងម្ដងជេរប្រពន្ធរហូតមានអ្នកនៅកម្ពុជាក្រមមួយខលមកអាត្មាទៅនៅខេត្តអាងយ៉ាងហ្នឹងព្រោះអាត្មាទៅទេសនឹង4ដងហើយទៅទេសនឹងធ្ងន់ណាស់ញោមអាងយ៉ាងមួយក្រេ5លានមិនធម្មតាទេញោមហើយសត្វតកដាស់50ម៉ឺនយកពីរូបវត្តអាណាមកមើលក៏មិនអោយមើលទេញោមអាត្មាតែប៉ុណ្នេះលេងក្រដល់មកដូរត្រឡប់ម៉ែហើយបានតែ1លានជាងចុះលុយដងទាំងអស់ញោមនៅងួនតែមកញោមងួនតែមកញោមណាហើយសាមុនមានញាតិញោមគាត់ខលមកអញ្ចឹងគាត់ថាកណាធ្វើបន់ដល់ថ្ងៃមិនប្រាថ្នាជួបប្តីកណាទេតែប្តីកណាវាថាជួបកណាគ្រប់ជាតិតែហ្មងគាត់ថាអញ្ចឹងតែឥឡូវជួបគ្នាអត់ដូចគុណអាត្មាប្រាប់ថាចេះប្តីញោមឯងមានធ្វើបន់សុំសិលអីគេទេអត់ហងថារហូតអាត្មាហ្នឹងបាយគ្នាបាត់ទៅហ៎ប្រាថ្នាមិនជួបបាយគ្នាតាមមិនតាន់ងាប់នោះនៅប្តីសវឹងណាឲ្យដេកមួយក្រោមផ្ទះរហូតនោះព្រោះនៅលើម៉ែឯងហ្នឹងអញ្ចឹងបាយគ្នាតាំងពីនៅរស់ហ្នឹងហើយងំងាប់ទៅថាជួបគ្នាជួបកើតទេញាតិញោមជួបគ្នាបើតលមានធម៌4យ៉ាងមែនទេសមៈសទ្ធាសទ្ធាដូចគ្នាសមៈសីលាមានសិលដូចគ្នាសមៈចាគាមានការលះដូចគ្នាសមៈបញ្ញាមានបញ្ញាគិតពិចារណាដឹងហេតុដឹងផលដឹងល្អដឹងអាក្រក់ដូចគ្នាអាហ្នឹងបានជួបគ្នាបានហើយឯងស្អីគេប្រពន្ធធ្វើតែបន់ប្តីមិនធ្វើអីហងឯងឲ្យជួបគ្នាមិនទៅណែការរួមសង្វាសហ្នឹងព្រះសម្មាសម្ពុទ្ធសម្ដែងមាន4ញាតិញោមស្ដាប់មើលចុះនិយាយ4ហ្នឹងឲ្យអេវ៉ាងហើយព្រោះពិបាកញាតិញោមត្រូវទៅវិញអាត្មាទៅវត្តវិញព្រោះស្អែកហ្នឹងទេសមកក្រេនៅព្រៃលវាពេលព្រឹកហើយត្រូវទេសនៅវត្តទៀតណាទី1ទេវតាប្រុសនៅជាមួយខ្មោចស្រីបានន័យថាប្តីនឹងមានសិលគឺទេវតាមានធម៌មានអាទេវតាតាំងពីមិនតាន់ដាច់ខ្យល់ឯប្រពន្ធនេះអត់សិលខ្មោចមិនខ្មោចធម្មតាអីខ្មោចព្រៃដើមពោទៀតព្រោះប្រពន្ធអត់សិលជេរប្តីអាក្រក់ណាញោមជេរអាក្រក់ណាតិចជឿទៅទៅស្រុកអាត្មាជេរប្តីអាក្រក់ណាអាត្មានៅក្មេងឈួរមើលកលេងបាល់ឈួរឈួរឈួរប្រពន្ធគេមកគេខោយសពុតអូអាត្រូវក្របឯអត់ស៊ីបាយទេហីហើយប្តីគេក៏ប្តីអឺស៊ីមុនហ្នឹងម៉ែវាអឺឯងច្រាស់បាល់ហ្នឹងឯងកុំស៊ីបាយអើយអឺអស់តោះហើយអាប្តីនោះក៏ប្តីចិត្តបានអាត្មាវិញត្រូវវៃនាងឯងទៅងាប់មែនចេះចេះរឿងពិតណាអត់និយាយលេងសើចទេរឿងពិតហើយខ្លះក៏ជេរប្តីគេជេរចុះជេរឡើងនឹងគេជេរស្អីគេប្តីគេពងបុកពជានោះអាត្មានៅក្មេងមើលទៅអាគេបាញ់ឲ្យស៊ីក្របហ្នឹងឯងអត់ស៊ីបាយទេឯងហើយទៅជេរទៅប្តីថាទីទីចាស់ហើយទៅលើទៅលើបាទអាត្មាវិញម្ដងកើបើឲ្យយ៉ាស់បាល់ខ្វងនិយាយជេរសពជេរគ្រប់មានអាប្រព័ន្ធមួយទៀតគេជេរប្តីគេអូឯងម៉ែឯងងាប់ឯងចង់ទៅងាប់តាមម៉ែឯងនិយាយជេរប្តីចាស់ប្តីទៅខ្ញុំមិនធ្វើអញ្ចឹងអឺឯងចង់អញ្ចឹងមែនឯងចង់អញ្ចឹងមែនហើយប្តីគេ slow អញ្ចឹងទៅខ្ញុំអន់ហ្មងប្តីចេះចេះអាត្មានេះបាយងាប់ញោមអត់បានទេកុំចេះហ៊ានសុកចិត្តអត់ចឹងណាប្រពន្ធជេរបានជេរអាឆ្កែជេរអាឆ្មាជេរចុះព្រោះវាមិនមែនជេរយើងវាជេរឆ្កែមែនទេហើយវាជេរអេប្រសពអោម៉ែលោកនេះហូយចឹងមែនចឹងជេរយើងកំពុងតែលេងលេងលេងអូអាឆ្កែឯងស៊ីបាយអាឆ្កែអឺជេរទៅឆ្កែជេរមនុស្សមែនទេហើយថាចុះអាណាអាឆ្កែអាឆ្កែហ្នឹងប្តីអញដល់ពេលនេះថាជុំនេះមនុស្សយកទៅយកឆ្កែក៏ដែរឃើញស៊ីផយហ៎អូប្រសំអញ្ចឹងនេះងាប់ហើយប៉ះណាមិនដឹងប៉ះឡុងញ៉ាន់ថានេះទៅមិនរួចទេអូនហ្នឹងហើយសុកចិត្តប៉ុណ្ណឹងចុះញាតិញោមណោះសំរុំតាមពេលវេលាប៉ុណ្ណឹងឯងដូនអើយហត់មកណាហ្នឹងហើយដូននេះ3ម៉ោងទៀតក៏នៅតែញឹមនេះនេះហ្នឹងហើយបានស្អីងក់ឡុងចាំថាដាក់កិលកិលរហូតចឹងព្រោះអាត្មាទេសនាអាត្មាទេសខុសគេទេសខុសគេគឺទេសចឹងនិយាយធัวអាខ្លះនិយាយក្រៅធัวខ្លះផ្សាយផ្សំគ្នាហើយបើយើងចាប់បាច់ធัวរហូតហ្នឹងស្អែកនិយាយឲ្យមុន ចាស់ចាស់ខ្លាំងស្ដាប់គូងក់ងើងក់ងើនិយាយមួយម៉ាត់ឲ្យខ្លីចូលស្ទឹងតាមបត់ចូលស្រុកតាមទេសចូលតំបន់ណាគេរៀងធោអាទៅនិយាយធោអាច្រើនបន្តិចទៅតំបន់ណាគេនិយាយដើមលោកទៅនិយាយដើមលោកឲ្យច្រើនបន្តិចទៅតំបន់ណាគេធ្វើអីយើងនិយាយនឹងទៅវាមិនចេះខុសទេហើយបើយើងចេញមកនៅអាត្រឹមត្រូវត្រឹមត្រូវទៅត្រឹមត្រូវត្រឹមត្រូវអំបិលរហូតមានទេអញ្ចឹងអាត្មាអត់ទេច្រឡាប់អាត្មាទេសច្រឡាប់និយាយពីកន្លែងណាក៏និយាយធោអាក៏និយាយអារឿងបច្ចុប្បន្នក៏និយាយតែអារឿងនិយាយដើមលោកក៏និយាយអារឿងនិយាយយាយទៅមហូបទៅវត្តដូរមហូបក៏និយាយអារឿងចូលប៉ុនគេតិចទៅវិញយូរចង់មកក៏និយាយនិយាយទាំងអស់និយាយរៀងព្រោះគាត់និយាយដើមយើងដែរយើងនិយាយដើមគាត់វិញទៅរួចគ្នានឹងឲ្យដឹងឲ្យរៀងលើក្រោយកុំចេះតែហ៊ានទៀតឥឡូវប៉ុណ្ណេះចោះញាតិញោមព្រោះអស់ថ្មហើយណាមិនបាច់បន្តទៀតទេបើសិនជានៅច្រើនចេះតែឡាយបន្តបន្តឡើយព្រោះមានអ្នកមើលច្រើនច្រើនណាស់ញាតិញោមច្រើនមែនទែនណែឥឡូវប៉ុណ្ណេះចោះញាតិញោមឲ្យបើមិនសក់ចិត្តទេយាយមកទេសខ្លួនឯងចុះអាត្មាអស់កម្លាំងហើយហេវហេវហត់ក៏ហត់ហើយចង់ក្អកទៀតតាំងញ៉ាំអស់ទៀតទេមកស្រួលខ្លួនទេញោមអើយមិនចង់ងាប់អីបន្តិចទេណែឥឡូវប៉ុណ្ណេះចុះហើយសូមជូនបុណ្យកុសលប្រគេនបុណ្យលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យញាតិញោមណាសូមបានបុណ្យបានកុសលស្មើស្មើគ្នាអនុមោទនាការចូលរួមសម្ដែងចប់ប៉ុណ្ណេះអេវ៉ាំង។